Ui, nếu mình nâng nô sọt chấm dạp mà lấy vậy chắc xong chụp điệp xuống bộ mai ông bộ mình bằng bộ cửa sạc mai từ tiền bị phục lộn thẳng hai ngày nay chụp chụp bộ này nếp nhóm xây mọi ở thầm rộp bà đoàn thì ok okay. Tôi sẽ đây bằng bằng mà chụp lia bằng xâm riêng xuống xây bóng xuống xây nạc nha. Mà cái trí chú sẽ đem cho bóng. Ok, xí phênh văn chú sẽ đem. Sự chiếc lạp chú sẽ đem. Cô sâu sàn chú sẽ đem ngập chất chú sẽ đem. Ở cơn tràn. Ở cơn. No, sẽ đem mọt ạc cầm rơm. Mình mọt ạ lê cầm chê tại đâu chú mô khi tập bị tập biên chăng. Ôi chiếc liếm ái trời là. Xây mọt ấp cầm rộp. Ấp cầm rộp. Hả? Mẹ xây mọt ở đây. Ngoài vậy lắm. Bác xe nhờ đây cho xây bác xây xong lại. Bạn một dư bọn sắp thử bài ớt. Nhà cái đây là lực tên nhẹ bác nhìn đấy. Bác xa xây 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 bác bẹn lên xây xây. Ừ. Ôi cảm mày. Ôi ta mong anh lại bằng màu là bây giờ mong toàn lại màu thì bật cách nhớ mẹ nó mong ấy. Được bọn chân lắm đi kìa mẹ. Ôi sắc khá xuất đây, sắp khuôn xuất đây bọn. Ok. Ok. Bọn đi sắc khá xuất đây, ở cùng chân anh bọn. Mẹ thật là nhiên. Lại anh đi xuất đây. Bác sĩ tiếp xài, xuất đây. Chỉ là tăng căng như mình xuống bò, xong rồi bài tới sập ồn. Ây, tùm đạt năm bảy rốt. Đạt năm chục ba nữa nè. Vì, dạ cả năm mươi hai tạo việc bật căng á. Át bánh hả? Tùm khát ồn xa hả? Ồn cơn đà lê nè. Ồn cơn bò xong bài nạc nè. Đọc cờ. Ồn bò lư ấy. Nhưng xong lây nhớ. Nhà mình côn bắt xong lại. Nơi mình mình đài. Phải toàn lái toàn màu. Phải lái màu rồi bọn. Giọt mà. Ok, là khi mình bị thiên là bọt tí nè. Càng buồn kia. Càng buồn phêng. Lấy ní một năm tại xóa sài tư, xóa sài tư. Mà này thà một chùa màu mẹ này bọn. À xóa sài nó bị chênh từ bạc bị khí nhóm bóng à. À lấy nó, mà này thà xóa sài nó bị rụt chênh bị khí nhóm bóng à. Lấy một chùa màu mẹ. Bà lê như bọn cơn. Lên đây xóa sài nó khơ xóa sài bằng. Mong mình đã ra xóa sài bằng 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 xóa sài cứ vô xuất đây. Ok, em thì là bắt nhóm cư rồi bố phần sáng trời dùn kiếp xì hỏi. Hãy đấy mà khi em thả trời dùn kiếp xì ấy. Mà để dạng muốn nhưng khơi thả trò rõm này chẳng. Cứ ban cư ơi rồi bố phần sáng mùi lục vô nơi đường chân khoảng. Hết chứ mà chúng đi bố phần này. Thả ca nà thật chân ơi phần sáng. Trò vô trò mùi nơi chân khoảng. Dùn nâng cơ mà lực lên ơi phần sáng này. À lần ấy đâu về ai ná. Hãy xua tha, hãy đáy mà lực lạng ông Pika Phra sẽ chịt thay. Lực lạng ông Pika bỏ một cô phụng đàn. Ở rủi rùa. Hãy cho ạ bà ca đây bỏ một cô phụng đàn rủi rùa. Nơi chịt tâm sống phụt hơi xa môn chịt xong ra chịt thắp bò hỏi đi. Nhà bà lấy ní xe bà tha. Xong rùa sẽ bỏ một cô phụng đàn và đón tiết ở rủi rùa. Hơi thở bỏ ấy. Thầy đo xin chịt ở chân chịt. Dù này mà nơi bà tế Campuchia. Tiếng hả nẹ rô xì, tiếng hả nẹ mà thua ca, tiếng hả nẹ mà nơi. Nhưng nó ôi miên chỉ chết bình linh. Thôi, phù rọt thật bà kế nè. Chừng vốn nó kì chanh mà bà cá thật. Kế mình phơ tàm tê. Chắc bà hót, thả ớt thư ta mơ xua mơ chắc bà hót. Thả nế nè. Ok. Đã có. Đừng lâm mặc vết. Bóng xoay xuất kịp, xuất đầy bóng xoay, xuất đầy bóng xoay dùm lại nhau phần xoay. Bình nơi xuất đầy, xuất đầy cho xuất đầy mong được nhìn lại bóng phía.
ផ្លូវសុភាពទីមួយអរគុណចំណែកសេងខ្ញុំសប្បាយចិត្តណាស់លើដំណឹងលោកប្រធានដាក់ថ្ងៃត្រឡប់មកវិញអូខេដូចគ្នាបងឡាយសស្ដីឆ្នាំញញឹមខ្លាំងខ្លាយសៃម៉ៅណាសៃម៉ៃសៃម៉ៅវិញយូបើអានអង់គ្លេសសៃបើអានអង់គ្លេសបើអានបារាំងសៃនេះព្រោះអីដូចខ្ញុំនិយាយហ្នឹងណាសោយមានសោយបារាំងសោយខ្មែរអើសោយបារាំងសោយអង់គ្លេសបើសោយបារាំងគេហៅសោយកាដល់បើសោយអង់គ្លេសគេហៅសោយខេចូលអង់គ្លេសគេនិយាយភាសាអានខេមានអានកាឯណាមែនទេដល់ពេលអញ្ចឹងគេហៅសោយខេដល់បារាំងគេអានសោយកាសាកោចដល់អង់គ្លេសសោយខេអូខេអរគុណយ៉ាងទីស្ដីអរគុណមកសុខបងអរគុណច្រើនស្ដាប់ញញុំឲ្យខ្លាចជម្រាបជូនមីងណប់អរគុណច្រើនមួយកូនខ្មែរជួយខ្មែរសុស្ដីស្រីមរតកម្រើបអញ្ចឹងហៅឈ្មោះត្រូវអូយឲ្យរង្វាន់អរគុណអរគុណច្រើនកូននាងបងវិទ្យារអូខេតោះចូលទីនបាត់របស់យើងបងប្អូនថាកុំទៅបាយច្រើនពេកយូហេតុអីបានខ្ញុំលើកប្រធានបទនេះឡើងយើងមើលឃើញព័ត៌មានក្នុងថ្ងៃនេះណាមានរបស់ហ៊ុនសែនត្រូវយូនគៀបស៊ីហើយនេះនៅក្នុងព័ត៌មានរបស់វិយោគេលើកឡើងថាជឿវ៉ាន់លើកឡើងថាកម្ពុជាបដិសេធវៀតណាមរឿងស្នើសុំផ្ដល់សញ្ជាតិខ្មែរហើយចាំបាច់នៅបដិសេធអីទៀតជុំឆ្ងល់ណាហើយបកកើតច្បាប់ពិសោធនកម្មច្បាប់ធ្វើរួចរាល់ហើយផ្ដល់ឲ្យរួចរាល់ហើយណាមានប្រវត្តិហើយចូលមកណាធ្វើមកប៉ុណ្ណឹងអានេះគ្រាន់តែចេញមុខមកគ្រាន់តែធ្វើអាខ្លួនឯងថាអូខ្មែរគេអត់បានទៅតាមយូនទេមែនទេអានេះគ្រាន់តែសំឡែងហ្នឹងអមិចអ្នកណាជឿឥឡូវមើលមានបងប្អូនណាជឿមើលជួយប្រាប់មកបើជឿឲ្យមានដៃមួយមកខមមិនមួយមកអ្នកណាជឿថារបបហ៊ុនសែនដល់ផ្ដល់សិទ្ធិឲ្យយូនឥឡូវសួរមើលជឿអត់មើលបងប្អូនឲ្យមានដៃខមមិនម្នាក់មួយមកបើថាជឿណាអូខេសម្ម័យសុស្ដីកំណន់ផេងមានអារម្មណ៍ដូចជាសម័យចិត្តជាងមុនតាមែនទេចាសម័យចិត្តជាងមុនបងប្អូនអីយើងខ្ញុំចិត្តបានត្រឡប់ទៅជួបក្រុមគ្រួសារខ្ញុំវិញហើយអញ្ចឹងខ្ញុំមានអារម្មណ៍ថាសម័យចិត្តហើយព្រោះយើងទៅដល់ពេលដែលយើងត្រូវដល់គោលដៅរបស់យើងបំណងប្រាថ្នារបស់យើងដែលចិត្តបានសម្រេចណាបំណងប្រាថ្នារបស់ខ្ញុំបងប្អូននឹងស្អីទេគឺខ្ញុំត្រូវការផ្លាស់ប្ដូររបបហ៊ុនសែននេះបានអានឹងជាប្រាថ្នាចម្បងរបស់ខ្ញុំហើយកាលណាបដូររបបនេះបានហើយអ្វីដែលខ្ញុំចង់ធ្វើបន្តទៀតអត់មានលក្ខណៈមួយហៅថាពិបាកឯងអញ្ចឹងហើយអ្វីដែលយើងប្រាថ្នាវាចិត្តបានសម្រេចហើយគឺជាចក្តីមួយលក្ខណៈហៅថារីករាយខ្លាំងណាស់ទៅចា៎ទេពអង្គសុស្ដីអរគុណតាវ៉ាន់កុងសុស្ដីបងបរិនសោហើយមីចាសុស្ដីបងសុខឡៃហេងសុស្ដីបងសវណ្ណកុងសុស្ដីសុស្ដីបងពីនុយនិយាយឲ្យទៅរួចពីមាត់ហ្នឹងពួកអស់ហ្នឹងនិយាយ10ជឿតែមួយបានហើយហ្នឹងអស្ខេសេហងសេម៉ៅបងឥឡូវស្អាតជាងមុនអរគុណច្រើនបងចាំមួយថ្ងៃអរគុណអរគុណអ្នកទាំងអស់គ្នាសវណ្ណកុងមិនជឿចាខ្ញុំគិតថាបងប្អូនខ្មែរឥឡូវមិនងងឹតណាគេធ្វើសម្ដែងលក្ខណ្ឌបែបនេះគឺចេញមកសម្ដែងនៅក្នុងការប្រកាសសារព័ត៌មានគេធ្វើដូចយើងជាមនុស្សងងដូចមុនអញ្ចឹងណាព្រោះគេធ្លាប់បោកប្រាស់ម្ដាយដដែលបានហ្នឹងទៅអញ្ចឹងទៅគេថាខ្មែរជឿប៉ុន្តែតាមពិតអានេះជាល្បិចមួយទេតាមពិតខ្ញុំជឿថាពេលនេះយួនច្បាស់ជាត្រូវការអ្វីពីកម្ពុជាទៀតហើយអញ្ចឹងមិនមែនត្រូវការតែរឿងសេចក្ដីនឹងមួយទេណាមិនមែនរឿងសេចក្ដីនឹងមួយដោយសារអីទីមួយនោះគឺយួនខឹងនឹងបញ្ហាដែលរបបហ៊ុនសែនហ្នឹងធ្វើអ្វីគ្រប់យ៉ាងផ្ដល់ទៅឲ្យចិនដោយអធិភាពខ្ពស់រហូតដល់ស្ទើរតែភ្លេចយួនទៅហើយរហូតដល់យួនគេថាអានេះយូរយូរទៅភ្លេចក្បាលអញហើយអញឲ្យវាបានអំណាចរាល់ថ្ងៃនេះគឺក្បាលអញតែយកគេមកចៃភៀកហ៊ុនរបស់ទ្រព្យរបស់អញដែលអញកម្រោងថាយកបានប្រមូលឲ្យបំរើគេច្រើនជាងអញទៅទៀតអញ្ចឹងចាំការនេះណាអានេះមិនមែនជាអានេះគ្រាន់តែសំដែងនៅពីក្រៅឆាកទេណាអាលើកឡើងថាគេឲ្យដល់សេចក្ដីឲ្យកម្ពុជាមិនព្រមហ្នឹងអានេះសំដែងក្រៅឆាកតើតាមប៉ុតដាក់ក្នុងឆាកណាក្នុងវាំងនោះអូស្អីក៏ព្រមណែណែអាញោមអូអត់អីទេមេខ្ញុំសម្រាប់តាមឲ្យបានដូចគ្រប់យ៉ាងមេកំភៃណាមេណាមេកំភៃកំភៃខ្ញុំអត់បានភ្លេចមេទេណាមេបើមិនអញ្ចឹងអាម៉េចបើនៅក្នុងវាំងនោះគេយកកំភ្លើងមកជុំក្បាលជាប់ទេមិនមែនស្រួលណាអញ្ចឹងរឿងអីមកអួតក្រែងក្រៅមើលមុខអួតមើលមុខមើលមុខឡើងនិយាយទាំងលក្ខណៈមួយតាមពិតទេនិយាយទាំងភ័យទេមុខនេះនោះ
ទេផងសុស្ដីមកក្រៃចាសុស្ដីញ៉ាំព្រមភីសុស្ដីពីនោះឯងពីនោះអត់ជឿអត់ជឿចាត្រឹមត្រូវស្មានអឺសុស្ដីកាន់មិនផែងនិយាយត្រូវណាអរគុណកាកាតាមនសុស្ដីអូនអន្តិអន្តិអ៊ីណេអ៊ីណេទឹកណាបងសុស្ដីអូនត្រៃសុខសប្បាយទេទី USA បាទអរគុណច្រើនបងសុខអរគុណកាកាតាមនបាយបងយូរហើយនឹកណាស់អើយតាំងគេមានស្នេហាមកគេមិនដែរនឹកបងវិញទេតាកាតាមនអើយហើយមកគិនពោហើយមានតែអង្គុលបងធីរីអ៊ូអើយអានខោទៀតបងសុធីរីអ៊ូសុស្ដីស៊ីស្ទើសុស្ដីបងដូចគ្នាដែរស្ដេចអន្ត្រីអត់ជឿអាមាត់ត្រីសណ្ដាយឡើយទៅសំណាងមិនស្មានអត់ជឿមាត់អត់គម្របមិនបើមុនជឿឲ្យលុយមកប្អូនតាមការពិតមិនជឿទេសុទ្ធតែបោករហូតអាចឹងរៃតោះមិនសានតែអ៊ីនធីអសំផតទៅមកតោះមិនសានអូខេនេះលុយអូខេមានមិនណាប្អូនវាធ្វើជាសំណៃទេអូខេតែខ្ញុំក៏សប្បាយចិត្តដែរតែឃើញបងប្អូនឆ្លើយនៅខមមិននេះបានន័យថាបងប្អូនទាំងអស់គ្នាមានការចូលចិត្តហើយបងប្អូនមានការដែរលក្ខណៈមិនហៅថាមិនលងលងដោយការដែលគិតរបស់ពួករបស់ខ្លួនឯងនេះមែនទេចំផាសុស្ដីអូនអរគុណច្រើនជួយជុំមកផ្សាយអរគុណសុផាអរគុណច្រើនអ្នកលាវាមិនទៀងជឿជឿថាគង់មានថ្ងៃហ៊ុនសែនចុះហត្ថលេខាប្រកុលប្រទេសឲ្យយួនអូយអាចចុះហត្ថលេខាគេចុះឲ្យអស់ហើយគេចុះឲ្យអស់ហើយតាអត់មានអីទៀតទេប៉ុន្តែសំខាន់ហ្នឹងចុះហត្ថលេខាឲ្យយួនឲ្យតែចុះហត្ថលេខាប្រកុលឲ្យចិនទៀតណោះអាហ្នឹងឲ្យតែជាបញ្ហាតាមពុតអារឿងដែលចុះហត្ថលេខាឲ្យយួននឹងចុះឲ្យបាត់ទៅហើយដូចជារឿងកោះត្រល់វារួចបាត់ទៅយូរហើយយើងគិតមើលតែប៉ុណ្្នឹងទៅអ្នកណាអ្នកកាត់កោះត្រល់ឲ្យយួនមានហ៊ុនសែននឹងឯងណាដល់ពេលហើយទម្លាក់កំហឲ្យលើស្ដេចសីហនុតាមពុតហ៊ុនសែនជាអ្នកធ្វើតើហើយរឿងកម្ពុជាតមូលហ្នឹងក៏ដូចគ្នាដែរហ៊ុនសែនសញ្ញាឲ្យយួនតើប៉ុន្តែសួរថាអញ្ចេះអាហ្នឹងហើយដែលយួនវាមិនសុខចិត្តគឺសញ្ញាឲ្យយួនហើយហ៊ានកាត់យកទៅឲ្យចិនទៀតអញ្ចឹងសួរថាយួនវាសុបាយចិត្តទេមើលមើលមុខទឹកមុខយួនសម្រាប់ហ៊ុនសែនមើលសុបាយចិត្តអត់ខ្ញុំគិតថាដូចជាមិនសុបាយចិត្តទេគេមិនចៃទ្រពជាមួយអញ្ចឹងមែនទេសុកសុកគេមិនចៃទ្រពស្រួលស្រួលគេបានផុយផុយអញ្ចឹងរឿងសុបាយចិត្តមែនទេហើយមិនតែប៉ុណ្ណោះទេខ្លួនឯងគិតថាកំពុងតែគិតថាអញ្ចឹងអញស៊ីផុយស្រួលហើយព្រោះទី1បានប្រយោជន៍ទាំងលើឆាកអន្តរជាតិបានប្រយោជន៍ទាំងលើនៅតំបន់ដែលខ្លួនឯងកំពុងតែឈ្លានពានយកណាបានប្រយោជន៍បានចាប់ដៃជាមួយនឹងសហរដ្ឋអាមេរិកបានរកស៊ីផ្នែកណាពាណិជ្ជកម្មណាលុយហ៎មួយហើយទី2ទៀតណាអាជើងនេះកោឲ្យចកកោនៅក្នុងកម្ពុជានេះកោមិនកោកុំឲ្យអាណាចូលមកលូកលាន់អាណាចូលលូកលាន់ណាបើអញអញទាត់ណាអាជើងចកកោមកកម្ពុជារហូតដល់ពេលធ្វើរលក្ខណៈមួយហៅថាអាហ្នឹងប្រហែលលោកពេចណាអាភិបលោកលោកដៃទៅចាប់អាមេរិកផងយកជើងមកកោកម្ពុជាផងអញ្ចឹងទៅវាកំឡុងវាមានមូលណាមែនទេកំឡុង50 50ហ្នឹងដល់កំឡុង50 50វាស្រាលដល់ចិនលោកមកលោកទៅមូលហ្មងដល់លោកទៅមូលមកមានណាអានេះកាត់ពឹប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 ធ្វើឲ្យឡាផ្លែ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 ដល់អញ្ចឹងទៅខឹងណាដល់បើអាឡែងតែងាកមកណាខាត់ពីអានោះរហូតដល់ឆ្លាតពេកនៅតែលទ្ធផលចុងក្រោយស្ទើរតែលបោតអពាណិជ្ជកម្មជាមួយអត់ដូចទៀតអាភិបថោកទៀតអានឹងឲ្យដោយសារភិបថោកទៀតដែលល្បិចពឹសពលអត់មានភិបស្មោះត្រង់រហូតដល់ធ្វើឲ្យអាមេរិកគេដឹងខ្លួនលឿនបំផុតហើយមានណាទៅរយៈពេល3ខែសោះបង្ហាញចរិតស៊ីនអូរីជីណលណាបើថាធ្វើដាក់លើប្រទេសអ្នកផ្សេងផ្សេងដូចយើងអញ្ចឹងទៅអាមេរិកអីគេចាំមើលអញ្ចឹងទៅណាទោះបីគេដឹងច្បាស់ក៏ដោយប៉ុន្តែនេះហ៊ានឆ្លើយជាមួយនឹងអាមេរិកទៀតហ៊ានយកទំនិញយកចូលទៅបន្លំលើពីអ្វីដែលគេលក្ខណៈហៅថាកុងត្រាឬក៏កាច់ព្រមព្រៀងទៀតផងណាសួរគិនមើលមើលអាហ្នឹងមិនដែររហូតដល់ឥឡូវនេះខាទំពីអាមេរិកនោះគេកំពុងតែដាក់ទណ្ឌកម្មផងឥឡូវនេះមកកម្ពុជាត្រូវខាតអីខាតរឿងអត់ចំណេញពីមុនមកអញនឹងអស់ឥឡូវនឹងមានណាឥឡូវសល់មួយចែកជា3ទៅហើយមួយឥឡូវនោះមួយចែកជា3គេចែកគ្នាគណិតគេណាអញ្ចឹងយួន2ចិនបានយួនបាន6ទេឥឡូវចិនដល់12ហ៎ណាអញ្ចឹងយួនបានតែ1ភាគហ្នឹងអញ្ចឹងវាឈឺចាប់ទេมันឈឺចាប់ទៅចម្លែកហើយឥឡូវនេះទៀតហ៊ុនសែនចិត្តស្លាប់អញ្ចេះទៀតរត់តែងខោញរត់តែទិញរត់តែច្រានអើយរឿងលឿនរត់តែបង្ខំព្រោះអីគេគិតថាអ្វីគុំយ៉ាងគឺថិតនៅលើកិច្ចព្រមព្រៀងណាក្តីសម្រេចរបស់គេដែលធ្វើបានគឺលើកិច្ចព្រមព្រៀងក្នុងការដែរឲ្យជនជាតិរបស់គេនឹងបានឱកាសឈរជើងជាប់នៅក្នុងទឹកដីកម្ពុជាដោយមានសិទ្ធិពេញលេញពិតប្រាកដ
ប៉ុន្តែដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតទោះបីរដ្ឋាភិបាលហ៊ុនសែនប្រកលសិទ្ធនិងផ្ដល់សិទ្ធិជាតិឲ្យជនជាតិយួនជនជាតិចិននឹងក៏ដោយក៏มันបានគ្រប់លក្ខណៈត្រូវនឹងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាដែរព្រោះរដ្ឋាភិបាលហ៊ុនសែននឹងច្បាស់ណាស់ថារដ្ឋាភិបាលនេះគឺជារដ្ឋាភិបាលឯកបកមិនមែនរដ្ឋាភិបាលស្របច្បាប់នោះទេអញ្ចឹងរាល់កិច្ចព្រមព្រៀងទាំងឡាយណាដែលធ្វើឡើងដោយរដ្ឋាភិបាលឯកបកគឺយើងលុបចោលអញ្ចឹងពួកនឹងទោះបីខំធ្វើក៏អត់ចំណេញដែរធ្វើទៅព្រោះយើងឥឡូវនេះយើងអត់បានថាយើងបោះបង់ប្រទេសយើងទេយើងត្រូវការទាមទារយកមកវិញឥឡូវយើងនឹងចូលទៅដើម្បីផ្លាស់ប្ដូររបបនេះយើងនឹងធ្វើតាមកិច្ចតាមលក្ខណៈថាគ្រប់នៅច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ជាតិដែលមានកែងស្រាប់មែនទេអញ្ចឹងវាអត់ប្រវាយអញ្ចឹងអ្នកដែលពិបាកពេលនេះគឺអ្នកណាគឺរបបហ៊ុនសែនហ្នឹងហើយពេលនេះទាំងយួនទាំងចិនគឺក៏កេរក្បាលហ៊ុនសែនហ្នឹងហើយហើយថែមទាំងប្រជាពលរដ្ឋខ្មែរក៏មិនទុកឲ្យហ៊ុនសែនរីខ្លួនដែរក្នុងករណីដែលហ៊ុនសែនហ៊ានយកប្រទេសរបស់គេយកតែអាកັບជាលក្ខណៈមួយហៅថាអាត្មានៃភាពលក្ខណៈថាខ្លួនឯងជាម្ចាស់តែម្នាក់ឯងណាអញ្ចឹងឆ្លើយពេកហើយហ៊ុនសែនអើយឆ្លើយឆ្លើយរហូតដល់ឥឡូវដេកពេកដែរណាឆ្លើយពេកអូខេអឺ Sky Eye អឺបងរំអរគុណច្រើនសុកមូសហេឡូមួយស្រីចាស់សុដីណាមីងបងអឺអើហើយសំណាងសុស្ដីចាចាសុស្ដីអូនលីណាជាសុស្ដីអូនអើលោកមីខុំយត់ផលសុស្ដីមកកាន់មុនផេងកុំភ្លេចត្រឡប់មកវិញថាឲ្យអាវមួយចាំខ្ញុំត្រឡប់ទៅវិញខ្ញុំជម្រាបថ្នាក់ដឹកនាំសង្គ្រោះជាតិថាឥឡូវហ្នឹងណាបញ្ជាពលរដ្ឋខ្មែរបងប្អូនគ្រួសារខ្មែរក៏ស្រឡាញ់អាវសង្គ្រោះជាតិដែលមានរូបលោកប្រធានសមាជិករូបធានកឹមសកាចាប់ដៃគ្នាណាស់អញ្ចឹងត្រូវតែនាំគ្នាជួយធ្វើមូលនិធិបងអាវនឹងឲ្យបានច្រើនចែកគាត់ឲ្យបានរាប់លានអ្នកព្រោះខ្មែរចូលរួមជាមួយសង្គ្រោះជាតិចូលលានមិនមែនតែមួយបើខ្ញុំឲ្យបងឲ្យតែមួយឯងមួយអ្នកផ្សេងគេច្នៃណៃអញ្ចឹងខ្ញុំគេថាអូឯងលំអៀងមិនឯងឯងហ្នឹងក៏លំអៀងណាខ្ញុំទៅជាមនុស្សមួយដែរមិនល្អទេដែរលក្ខណៈហៅថាអីធ្លាប់ថាខ្លួនឯងមាត់ត្រង់ដល់ឥឡូវលំអៀងអញ្ចឹងវាអត់ស័ក្តិសមទេមែនទេចាំពេលខ្ញុំទៅខ្ញុំស្នើខ្ញុំធ្វើគម្រោងស្នើថាដល់សង្គ្រោះជាតិគាត់គាត់ហើយនៅបងប្អូនគ្រួសារខ្មែរដែលមានលទ្ធភាពណាខ្ញុំជឿថាมันខ្វះឯអ្នកដែលមានទឹកចិត្តចូលរួមជួយសង្គ្រោះជាតិជាពិសេសអ្នកនៅក្នុងស្រុកដែលជាអ្នកមានធនធានដែលម្នាក់ម្នាក់អ្នកខ្លះនៅក្នុងគណៈបព្វជិជននេះតែទឹកចិត្តគាត់គឺសង្គ្រោះជាតិណាអញ្ចឹងពេលដូចឧទាហរណ៍ខ្ញុំលើកឲ្យមើលអញ្ចឹងការដែលយើងធ្វើបាតកម្មឆ្នាំ2013 2014ណាបងប្អូនហ្នឹងឯងពួកគាត់ជួយសង្គ្រោះជាតិច្រើនណាស់បើសិនជាអត់មានពួកគាត់ជួយពីក្រោយថែមទេណាយើងក៏មិនអាចកើនឡើងកើនឡើងដែរព្រោះតាមដែលការមើលស្រាលរបស់របបហ៊ុនសែនគេគិតថាយើងជាគណៈបកប្រឆាំងអត់មានថាវិការជាតិក្នុងដៃទេអញ្ចឹងយើងមិនអាចធ្វើបាតកម្មបានយូរទេសំខាន់ណាដូចគេនិយាយអញ្ចឹងថាធ្វើស្រូវមិនតែធ្វើសឹកមួយបាយហើយការធ្វើបាតកម្មរបស់យើងគេប្រៀបធៀបស្មើនឹងការធ្វើសឹកអញ្ចឹងការណាប្រជាពលរដ្ឋដែលចូលរួមនឹងអត់មានបាយស៊ីអត់មានទឹកផឹកគេគិតថាអូមិនបានយូរទេអើយទីទៀតនឹងវាឈប់ឯងហើយអានេះគឺគំនិតមើលស្រាលប្រជាពលរដ្ឋរបស់របបហ៊ុនសែនដែលកន្លងមកធ្លាប់មានបាតកម្មហើយរហូតដល់មានណាអមងតិចយូរយូរទៅច្រើនទៅច្រើនទៅហើយបាយទឹកវិញញ៉ាំមិនអស់មានបាយមានទឹកមានផ្លែឈើមានអីគ្រប់សពបែបយ៉ាងបងប្អូនមកចូលរួមជួយទាំងយប់ទាំងថ្ងៃខ្ញុំទៅសារបងប្អូនគ្រួសារខ្មែរណាឆ្លាញ់គ្នាមែនណាអញ្ចឹងរឿងអីពេលដែរលោកប្រធានសមាជិកចូលស្រុកដែរយើងធ្វើបាតកម្មដើម្បីទាមទារក្នុងការផ្លាស់ប្ដូរមួយនេះរឿងអីដែលយើងថាអត់មានអ្នកដែលចូលរួមគ្រប់គ្រងនោះឥឡូវសួរមើលមើលអញ្ចឹងបានន័យថាវាធ្វើគុណលឺមុនទៅទៀតមកណាធ្វើគុណលឺមុនទៅទៀតជឿអត់កុំអាចជឿចាំដល់ពេលវេលាសិនកាន់សួរសុស្ដីបងអូខេលីដេវីតាមអឺពួកបងនៅម៉ាឡេស៊ីទៅច្រើនណាទទួលលោកប្រធានសេរីទីសមាជិកអរគុណច្រើនបងអរគុណអ្នកទាំងអស់គ្នាដែរខ្ញុំនៅហ្វីលីពីនក៏ទៅច្រើនដែរ5អ្នក5អ្នកខ្ញុំអឺក្រុមយកខ្ញុំ5នាក់ហ្នឹងណាសម្រាប់គេ4នាក់ទៀតខ្ញុំដូចជាមិនសូវមានឃើញតែកម្លាំងគេចង់ចូលស្រុកវិញទេប៉ុន្តែសម្រាប់ពួកខ្ញុំ5នាក់ត្រៀមរួចហើយណាខ្ញុំអឺហើយនឹងយុវជនរបស់ខ្ញុំនៅនេះ2នាក់ដែលមកចកគ្នាហ្នឹងហើយនឹងគូសាបរតនារស្មីលីណាសម្រាប់ចូលឲ្យមករស្មីលីគាត់ត្រូវគ្រប់គ្រងកម្លាំងពលករគាត់នៅថៃរាប់ម៉ឺនសែនលានអ្នកទៀតត្រូវចូលទាំងអស់គ្នាទៀតអូយច្រើនណាស់អូយមានអារម្មណ៍ថាសុបាយចិត្តហ្នឹងនិយាយមែនបងប្អូនថាសុបាយចិត្តលើកំណត់ទុកអ្នកដតីទៅឥឡូវអ្នកដតីកំពុងដេកនៅសិង្ហបុរីណោះដេកប៉ែតណោះ
ហើយដេកពេទ្យហ្នឹងកំពុងតែពិភាក្សាជាមួយមូកាបេសដេកពេទ្យដូចគ្នាដល់ដង្ហើមចុងក្រោយដូចគ្នាណាគេកំពុងពិភាក្សាគ្នាយើងគួរចាប់ជាតិវិញអត់ណាពេលយើងស្លាប់ទៅយើងគួរចាប់ជាតិវិញអត់ណាចាំមើលសោប៉ាន់ជាមួយនឹងយមរាជសិនតើអាចឲ្យខ្ញុំមានឱកាសចាប់ជាតិថ្មីទៀតអត់មូកាបេហើយនឹងហ៊ុនសែនណាគេពិភាក្សាគ្នាណាពិភាក្សាមិនមែនអង្គុយពិភាក្សាទេគឺដាក់អុកស៊ីសែនដេកពិភាក្សាតាមវិញ្ញាណព្រោះនិយាយលែងកើតឯណាដល់កម្រិតឯហ្នឹងអញ្ចឹងនិយាយអត់កើតទេពិភាក្សាគ្នាតាមវិញ្ញាណមូកាបេតាសែនមិនឯងពូយើងសិតតែជាតិដេរឆានដូចគ្នាអញ្ចឹងយើងគួរតែចាប់ជាតិទៀតអស់ឯងអេយើងគួរតែចាប់ជាតិទៅដឹកនាំទៀតអីណាហ្នឹងឯងចង់ដឹកនាំទៀតលោកត្រាឯងទៅចរចាជាមួយយមរាជថាឥឡូវឲ្យខ្ញុំទៅដឹកនាំទៀតឬខ្ញុំចង់សុខប៉ាន់យមរាជឯងជួយបញ្ជូនខ្ញុំឲ្យទៅចាប់ជាតិថ្មីទៀតផងអាចអត់ព្រោះបើអាចចឹងមែនពូតែហេតុងប់ហើយព្រៃកុំឲ្យសុដីរត់ណាគឺគឺឲ្យកូនអាចារ្យចន់រវើសិនសុដីកម្មកសតៃចង់ចង់មិនចង់ក៏ត្រូវតែដូចចេញមិនតែមានមានណាពាក់តែខោអាវមួយឈុតរាល់ថ្ងៃទេសម័យនេះហើយតែដូចចម្រៀងណាពាក់អាវម្ដាយឃើញដោះមែនទេប៉ុន្តែខ្ញុំឃើញបងប្អូនយើងដោយសារតែគេតម្រូវឲ្យអញ្ចឹងហើយបានគេធ្វើឲ្យបងប្អូនយុធាណាកងទ័ពនៅតាមបណ្ដោយព្រំដែនណាបងប្អូនហ្នឹងគាត់រស់ដោយលំបាករហូតដល់ធ្វើឲ្យប្រពន្ធកូនចៅកូនរបស់កងទ័ពទាំងអស់នោះណារកកៅអីអត់បានស្លៀកពាក់ទេដូចខ្ញុំប្រាប់អញ្ចឹងការខ្ញុំទៅនៅលងវែងណាប្រពន្ធរបស់កងទ័ពមានកូន3នាក់កូនអត់មានទាំងខោស្លៀកផងណាប្រពន្ធវិញមានខោមួយអាវមួយអាវនោះលហើយផងតែអត់ហ៊ានប៉ះឲ្យមួយទឹកមួយទឹកអត់ហ៊ានឲ្យស្ទឹកគេពួកខែលងាទៀតមានតែមួយផ្លែនឹងអត់មានកៅអីផ្សេងទេណារហូតដល់គាត់មួយទឹកគាត់សុខចិត្តយកតែកាម៉ាមករុំខ្លួនមួយទឹកហើយគាត់ស្លៀកកៅនោះមិនដែរបើកូនកូនគាត់វិញអត់មានកៅស្លៀកទេអញ្ចឹងការដឹកនាំរបស់គេគឺដឹកនាំឲ្យស្លៀកតែមួយឈុតនឹងទេអាហ្នឹងហើយជាតម្រូវការដែលគេចង់បានអញ្ចឹងណាអញ្ចឹងយើងថាគេមិនអាចស្លៀកពាក់អាណាមួយកៅមកកំ pleng ពាក់អាវមិនដែរឃើញដោះអញ្ចឹងហ្នឹងមែនទេណាគេដឹកនាំឲ្យអញ្ចឹងគេតម្រូវថាអាហ្នឹងគឺជាភាពស្មោះត្រង់ភាពសច្ចៈរបស់គេណាអាហ្នឹងហើយគឺជាគោលការណ៍របស់គេយុទ្ធសាស្ត្រឈ្នះឈ្នះរបស់គេគេត្រូវតែហែងត្រូវតាមអញហែងតែហ៊ានដោអាវនោះអត់បានទេណាកាលណាហែងដោអាវនោះមិនន័យថាហែងក្បត់ទេអាហ្នឹងអាហ្នឹងដូចជាការដែលសម័យប៉ុលពតគឺក្បត់អង្ការមែនទេតែហ៊ានដោអាវក្បត់អង្ការឥឡូវហ្នឹងអញ្ចឹងគេឲ្យពាក់អាវតែមួយតែឥឡូវសម័យនេះហើយបើអ្នកណាល្ងងនៅតែពាក់អាវតែមួយនោះទៀតទៅទៅពេលដែលហ៊ុនសែនគេដាក់ថាស្អីស្មូតណាឬក៏ខ្លងខែអញ្ចឹងអញ្ជើញទៅចូលរួមតែដេញមួយក្រាមជួយជាមួយហ៊ុនសែនទៅអ្នកដែលនៅគិតឃើញចំណុចហ្នឹងទៀតណាមិនមែនប្រមាទទេប៉ុន្តែមនុស្សហ៎ដូចខ្ញុំប្រាំអញ្ចឹងស្លាប់អត់ទៀងខ្លាំងណាក្តីស្រាប់គឺទៀងសើសំអូនអាខែអរសវណ្ណាអ្នកប្រៃវែងចាសុស្ដីបងជប់ផាត់រសវណ្ណាអរគុណអរគុណបងបងសិនស្នាសិនសុស្ដីបងសុស្ដីបងប្អូនទាំងអស់គ្នាខ្ញុំបាទផលសិង្ហៃតំត្រូវអាចារ្យលក្ខហាក់ឆាយផេងស្រុនអាចារ្យលក្ខហើយអាយុសុខអពុអរគុណច្រើនអាយ៉ាហើយសុស្ដីអាយ៉ាអរគុណអូនអាចារ្យលក្ខហើយអាយុជាសុខអពុផេងស្រុនតឡូជាសុស្ដីជាងណាប៉តង់ខ្ញុំគិតថាអ្វីអ្វីដែលហ៊ុនសែនកំពុងលេងសុទ្ធតែជាល្បិចយួនទាំងអស់មិនសុខមិនខុសពីរបបប៉ុលពតទេព្រោះទីប្រឹក្សាហ៊ុនសែនសុទ្ធតែយួនចុះអត់មានអីទៀតអូនណាមានកលាអីលោតទៀតដល់ប្រាំអញ្ចឹងអត់មានកលាអីលោតទៀតទេអូប្រាបៃថាឲ្យតែហ៊ានអីចិនអីចិនតសើចិនរហូតដល់ភ្លេចគុណយួនណដល់តសើចិនចិនជួយវិនិយោគជួយសេដ្ឋកិច្ចជួយនេះជួយនោះជួយឲ្យមិនចេះចប់មិនចេះហើយដល់អាយួនថាចុះអានេះឆ្លើយលែងលឹកគុណអញឯតាឥឡូវលែងដឹងគុណអញអស់លីងហើយអញជួយវាបានអំណាចបានរាល់ថ្ងៃបើមិនជិះគ្មានអញស្មើវានឹងអាចទៅចាប់ដៃមួយចិនបានណាយូនគាត់ឃើញអញ្ចឹងតើហើយយូនគាត់ថាគេជោគជ័យហើយណាអត់ជោគជ័យទេរាល់ការបោះបង្គោលព្រំដែននៅក្នុងរបបឯកបកមួយនេះយើងមិនជាកូនខ្មែរយើងអត់ទទួលយកចេញដាច់ខាតបងប្អូនថាគេមិនទាន់សម្រេចផងណាខ្ញុំចង់ប្រាប់ថាគេប្រកាសថាសម្រេចឬក៏មិនសម្រេចក៏ដោយផែនទី UTM ដែលបង្កើតចេញពីយូននេះសម្រាប់ហ៊ុនសែននិងក្រុមហ៊ុនសែនទទួលយកប៉ុន្តែសម្រាប់យើងជាកូនខ្មែរអត់បានទទួលយកទេណាព្រោះមិនមែនជាផែនទី
bound របស់យើងទេអញ្ចឹងអត់យកចិត្តដាច់ខាតហើយអញ្ចឹងអ្នកឯងចង់បោះបកគោព្រំដែនមកដល់បកគោមកដល់កម្មជាដើរផ្ទះហ៊ុនសែនក៏ដោយត្រៀមខ្លួនទៅយើងមិនបណ្ដោយឲ្យអ្នកឯងរួចខ្លួនតទៅទៀតទេអញ្ចឹងអ្នកឯងភ័យទៅទោះបីអ្នកឯងថាអូហ៊ុនសែនត្រូវតែប្រោសជាតិឲ្យជនជាតិយួនមកតទៀតណាអាមាត់ថាមកផ្ដាល់ឲ្យទេប៉ុន្តែតាមពិតអាលួចធ្វើឲ្យឡើងពេញទឹកពេញដីក៏ដោយចង់ប្រាប់ឲ្យច្បាស់ថាអស់ឱកាសឲ្យអូនហើយផ្ដាល់ទៅអញ្ចឹងខ្មែរមិនមែនឈួតទេហើយខ្មែរឥឡូវនេះចេះច្រើនចេះច្រើនអីដោយសារតកម្មបង្រៀននៃការទង្វើឈឺចាប់របស់របបនឹងដែលគេបានបង្រៀនខ្មែរណាពីមុនខ្មែរអាចចេះបានបានត្រឹមតែកូនរដ្ឋមន្ត្រីកូនកហបតីកូនស្ដេចអីទេដែលអាចយល់ដឹងពីប្រព័ន្ធនយោបាយយល់យល់ពីប្រព័ន្ធសង្គមជាតិខ្វាយខ្វល់អាចយល់ដឹងបានថាអ្វីទៅដែលហៅថាច្បាប់នឹងក្នុងការដឹកនាំអីផ្សេងផ្សេងប្រព័ន្ធតំណែងអីក្នុងការដឹកនាំប្រទេសអញ្ចឹងទៅតែសម័យនេះណាណាមិនបាច់ចាំកូនកាហាប្តីទេរៀនសម័យនឹងក៏ដឹងដែរមែនទេអញ្ចឹងទុកជើងខ្លួនឯងលេងនឹងហ្នឹងឯងកៅអីហ្នឹងវាលំមមណាលំមមវាលក្ខណៈហៅថាវាលំមមពុកហើយអាកៅអីរបស់ហ៊ុនសែនអង្គុយហ្នឹងណាណាវាធ្លួហើយវាយូរដែរអង្គុយវាថ្ងៃវាមិនសឹកហើយណាស់អីមិនសឹកទេមែនទេតែឆ្អឹងហ៊ុនសែនខ្លួនឯងឡំពុកអីហ្នឹងតើមកមកកៅអីទៀតរឿងអីវាមិនពុកគួយគិតមើលមើលតែឆ្អឹងរាល់ថ្ងៃឆ្អឹងឡំពុកឡើងទប់ឡើងញ៉ាញ់ជាប់ហើយហ្នឹងណាឥឡូវនឹងខ្សែក្រវ៉ាត់ទប់លែងជាប់ហើយបានបាត់ខ្លួនមករយៈហ្នឹងមិនមែនធម្មតាមិនលេងសើចណាឃើញចឹងថ្ងៃមុននោះគឺជិះចាក់ថ្នាំបង្ខំឲ្យទេដើម្បីកុំឲ្យថាអូហ៊ុនសែនឈឺដើម្បីមកអួតថាខ្លួនហ៊ុនសែនអត់ឈឺទេជឿទៅណាជឿទៅអរតនៈគូគូសស្ដីបងស្រីសំឡាញ់ជូនពរសំឡាញ់ល្អជារហូតអរគុណបងជូនពរបងដូចគ្នាហើយគ្រូសាស្ត្រខ្មែរក៏ដូចគ្នាដែរអរគុណនៅការជូនពរណាទាំងរត់អរគុណកាន់នឹងឈប់តែងខ្លួនទៅធ្វើឲ្យស្ដេចអន្ត្រីលួចស្រឡាញ់ចង់ឈួតទៅហើយបងនិយាយលេងទេកំខឹងណាបងអូនស្រីបើបងអូនខឹងក៏មិនហួសពីហ្វីលីពីនដែរស្អីទៀតបងបងដូចខ្ញុំប្រាប់ហ្នឹងណាសម្រាប់អ្នកស្រឡាញ់ខ្ញុំមកខ្ញុំសប្បាយចិត្តហេតុអីខ្ញុំខ្លាចតែគេស្អប់ខ្ញុំដែរណាខ្ញុំអត់ចង់ឲ្យធ្វើខ្លួនដូចជាហ៊ុនសែនទេទៅណាដោយសារខ្លាចគេស្អប់នឹងហើយទៅណាមកណាលេងដាក់អង្គរៈសុំឯជយន្តហោះទៅស្រុកគេហ្នឹងក៏យកអាពីក្នុងស្រុកនេះទៅហើយឡើង2 3យន្តហោះទៅតាមដែរអត់ទេព្រោះដោយសារអីដោយសារតង្វើអាក្រក់ខ្លាចគេធ្វើបាបខ្លាចគេសម្លាប់ខ្លាចគេសងសឹកតែខ្ញុំឲ្យតែខ្ញុំប្រាប់ថាគេឲ្យតែមានអ្នកស្រឡាញ់ច្រើនជាងខ្ញុំសុបាយចិត្តណាស់ណាព្រោះហេតុអីហ៎ព្រោះអត់មានអ្នកណាប៉ងជីវិតនៃក្តីស្លាប់របស់ខ្ញុំទេអញ្ចឹងខ្ញុំសុបាយចិត្តកុំឲ្យតាគេស្អប់ខ្ញុំខ្លាចតាគេស្អប់ខ្ញុំតើអរគុណច្រើនបងអរគុណកំផៃខ្ញុំអត់ទេខឹងទេណាបងលីអេវីសស្ដីផងសួស្ដីបងស្រីខ្ញុំមកខ្ញុំចូលមកឲ្យលោកប្រធានស្ដីយកផែនទីរបស់ប្រទេសយើងមកផងផែនទីរបស់យើងមានហើយណាផែនទីរបស់យើងមានហើយហើយអ្នកនេះឯកទេសផែនទីរបស់យើងបានទទួលយកមកហើយផែនទីនោះគឺយកមកពីប្រទេសបារាំងដែលរក្សានៅទុកនៅប្រទេសបារាំងហើយការទៅយកផែនទីនោះក៏ប្រឈមឧបសគ្គមួយចំនួនដែរដឹងទេពេលដែលចេញពីប្រទេសកម្ពុជាទៅយកផែនទីត្រូវបានក្រុមយុវជនក្បត់ជាតិមួយចំនួនបានទៅខ្ទាស់ពួកគាត់ដែលជាអ្នកធ្វើដំណើរទៅយកផែនទីនៅប្រទេសបារាំងនោះទៅខ្ទាស់នៅស្ថានទូតបារាំងតាមពិតការទៅយកផែនទីនេះត្រូវបានខ្ញុំមានក្រុមយុវជនមួយចំនួនទៅជាមួយដែរគឺក្រុមពួកខ្ញុំណាប៉ុន្តែត្រូវបានរៀបចំថាត្រូវរៀបចេញត្រូវបានពួកមីក្បត់អាក្បត់ជាយុវជនមួយចំនួនដែលរាល់ថ្ងៃនេះជ្រោកនៅក្នុងគណៈបកមូលដ្ឋានបានទៅខ្ទាស់ស្ថានទូតបារាំងហ៎រហូតដល់ធ្វើឲ្យយុវជនមួយចំនួនបានទៅគេខ្ទាស់ទាំងថ្នាក់ដឹកនាំមួយដែលគាត់ត្រូវទៅផងតែខ្ទាស់អត់បានលោកដល់យើងទៅយកពេលដែលយើងទៅយកបាននៅផែនទីនៅប្រទេសបារាំងហ្នឹងណាមិនមែនធម្មតាយួនវាដឹងក្បួនណាយួនវាបានឲ្យយុវជនរបស់វាទៅរៀនផ្នែកវិចិត្រវិទ្យាទំនើបនៅសហរដ្ឋអាមេរិកវាបានដាក់គ្នាវា2ក្រុមមួយក្រុម6នាក់មួយក្រុម6នាក់ដើម្បីទៅយកផែនទីរបស់យើងនៅប្រទេសបារាំងព្រោះនៅក្នុងការដែលគេថែទាំនោះដូចជានៅក្នុងស្ថាប័នស្អីមួយនេះណាតែពួកវាទៅយកបានតែផែនទីនៅខាងក្រៅទេព្រោះផែនទី original គឺអត់បាននៅក្រៅទេដំបូងយើងទៅយកបានតែក្រៅដែរតែគាត់អត់អស់ចិត្តដល់ហើយគាត់ទៅម្ដងទៀតទៅម្ដងទៀតគាត់យកបាន original មករាល់ថ្ងៃនេះយើងមានផែនទីទៅហើយណាហើយការដែលយើងមានផែនទីនោះពីមុនក៏យើងស្មើទៅដាក់ទៅ
ពេលដែរឯកឧត្តមអ៊ុំសំអានឯកឧត្តមហុងសុហ៊ូអីជាប់មួយរយៈហើយណាក្រោយមកពេលដែលពួកគាត់ជាប់ហើយអីចឹងយើងក៏បានពិភាក្សាគ្នាថាឥឡូវហ្នឹងយើងចង់រកដំណោះស្រាយខ្មែរនិងខ្មែរយើងត្រូវការអោយរបបរដ្ឋាភិបាលហ៊ុនសែនហ្នឹងហើយនឹងព្រះមហាក្សត្រហើយនឹងគណៈបកប្រឆាំងទាំង3ស្ថាប័នពិភាក្សាគ្នាដោះស្រាយពីបញ្ហាព្រំដែនពីបញ្ហាផ្ទៃដីផ្ទៃកលានៃប្រទេសកម្ពុជានៅយកនៅផែនទីពិតយកមកប្រើតែចង់ប្រាប់តាចេះពួករបបហ៊ុនសែនគេអត់ទទួលយកទេព្រះមហាក្សត្រក៏ហ៊ានទទួលដែរព្រោះអីព្រោះខ្លាចរបបហ៊ុនសែនក្នុងការកម្រើកកំហែងអញ្ចឹងហើយចង់បញ្ជាក់ថាគឺពួកនេះมันបានទទួលយកផែនទីពិតទេគឺយកតែផែនទី UTM ដែលយកមកពីយួនដែលអឺវ៉ាគីមហុងយកមកពីយួនតែប៉ុណ្ណោះឯងអញ្ចឹងកំផៃដូចខ្ញុំប្រាប់អញ្ចឹងតែកាលាពិតគឺមានស្រាប់តែហើយនៅក្នុងផែនទីរបស់យើងហើយរាល់ថ្ងៃនេះឯកសារដែលពាក់ព័ន្ធនៅក្នុងប្រទេសកម្ពុជាគឺចេញជាអក្សរបារាំងចេញជាភាសាបារាំងដែលប្រវត្តិនៃទឹកដីខ្មែរដែលមានលក្ខណៈហៅថាការដែលកត់ត្រាណាកំណត់ត្រាប្រវត្តិនៃខ្មែរកម្ពុជាទឹកដីខ្មែរខ្មែរយើងមិនមែនមានតែទឹកដីកដាលទេគឺទាំងដីទាំងទឹកដីកម្ពុជាក្រោមកម្ពុជាលើកម្ពុជាកដាលហ្នឹងគឺបានន័យថាគឺតែមួយទេអញ្ចឹងប្រវត្តិនៃការយកទឹកដីកម្ពុជាក្រោមប្រវត្តិអីហ្នឹងវាមាននៅក្នុងឯកសារហ្នឹងទាំងអស់ហើយរាល់ថ្ងៃនេះបកប្រែចេញជាសភៅបដាបដាហើយចង់ប្រាប់អញ្ចឹងណាអញ្ចឹងអ្នកដែលអត់ដឹងរឿងបញ្ហាជាតិបានត្រឹមតែមើលពីក្រៅហើយត្រឹមតែអួតខ្លួនឯងថាខ្លួនឯងអ្នកស្នេហាជាតិត្រឹមតែខ្លួនឯងមកអង្គុយបាយបរហាអ្នកស្នេហាជាតិទេសម្រាប់អ្នកធ្វើការងារដើម្បីជាតិគេចៃជើងគ្នាធ្វើការងារគេអត់បានអួតក្អេងក្អាងទេខ្ញុំជម្រាបឲ្យច្បាស់បងប្អូនត្រូវដឹងផងអញ្ចឹងរឿងប្រទេសជាតិនេះមិនមែននិយាយលេងធម្មតាបានត្រឹមតែសំដែងត្រឹមតែអួតក្អេងក្អាងតែប៉ុណ្ណឹងទេគឺការពិតអញ្ចឹងអ្នកនៅក្នុងសង្គ្រោះជាតិដែលធ្វើការងារដើម្បីជាតិមានច្រើនណាស់គេអត់បានចេញមកឈួតជ្រូកដោយពួកអាឈួតជ្រូកមួយចំនួនដែរក្រុមអាត្រឹមត្រូវទេណាអញ្ចឹងខ្ញុំជម្រាបបងប្អូនដែរខ្មែរអ្នកស្នេហាជាតិមានច្រើនហើយអ្នកតស៊ូដើម្បីជាតិនោះមានច្រើនណាស់ណាអ្នកស្នេហាជាតិពិតប្រាកដមានច្រើនណាស់អញ្ចឹងអត់ប្រហែលនៅក្នុងការមានសង្ឃឹមទេអញ្ចឹងហើយបានខ្ញុំចង់ប្រាប់តាំងចេះសម្រាប់ខ្ញុំវិញក្នុងការផ្លាស់ប្ដូររបបហ៊ុនសែនមួយនេះខ្ញុំចង់ប្រាប់ថាសង្ឃឹមរបស់ខ្ញុំ 1000% មិនមែន 100% ទេណាព្រោះជ្រុងនេះការធ្វើការងាររបស់គ្រួសារខ្មែរអ្នកមានឯកទេសនិងអ្នកមានយុទ្ធសាស្ត្រគឺគេបានបែងចែកគ្នាធ្វើដោយរលូនអ្នកខ្លះបន្ថយជីវិតច្រើនណាស់ប៉ុន្តែជីវិតគាត់អត់អស់ដោយលោកវិធានសំរាស៊ីចឹងឃើញគេសម្លាប់ច្រើនដងតែមិនអាចស្លាប់ហើយមិនមែនតែលោកវិធានសំរាស៊ីមួយទេអ្នកធ្វើនោះអ្នកផ្សេងៗដែលអត់ចេញមុខនេះមានច្រើនណាស់អញ្ចឹងអានអ្នកខ្លះបាទត្រឹមព្រោះនោះអត់ណីទេអញ្ចឹងហើយខ្ញុំនិយាយនៅក្នុងការផ្ដល់សង្ឃឹមឲ្យបងប្អូននេះដោយសារតែខ្ញុំយល់ឃើញថាខ្មែរយើងទាំងអស់គ្នានឹងគេត្រូវគេបិទបាំងត្រូវគេបិទបាំងនៅអ្វីដែលហៅថាជាដើមនៃប្រវត្តិសាស្ត្រនឹងអ្វីទៅដែលហៅថាជារបស់ខ្លួនយើងទាំងអស់គ្នាហើយខ្ញុំចូលរួមរហូតដល់សប្ដាហ៍នេះខ្ញុំមិនអាចថយក្រោយបានដោយសារតែខ្ញុំដឹងពីអ្វីដែលហៅថាការតស៊ូរបស់អ្នកស្នេហាជាតិជាច្រើនដែលមិនបានចេញមុខអួតក្អេងក្អាងដែលខំប្រឹងធ្វើទាំងថ្ងៃទាំងយប់អ្នកខ្លះណាបើថ្ងៃមួយថ្ងៃក៏អត់បានសម្រាមទេខ្ញុំប្រាប់បងប្អូនឲ្យច្បាស់ណាអ្នកធ្វើការងារដើម្បីជាតិអ្នកខ្លះមកយប់មកយប់ស្ទើរតែម៉ោង1ម៉ោង2ម៉ោង3ហ្នឹងជួនកាលគេងបានមួយម៉ោង2ម៉ោងទេព្រោះការងារគាត់ទាំងអស់គ្នាត្រូវប្រស័យតាក់ទងគ្នាធ្វើការងារអត់មានពេលស្រាក់ស្រាមទេចែកការងារគ្នាធ្វើឡើងតបាញ់ជើងឯណោះអញ្ចឹងហើយបានខ្ញុំមិនចង់ថាហើយខ្ញុំឲ្យនិយាយអ្វីដែលឲ្យបងប្អូនមានសង្ឃឹមដែរសារតែខ្ញុំឃើញលទ្ធផលវាមានត្រាប់អញ្ចឹងហើយបានខ្ញុំនិយាយទៅឲ្យបងប្អូនមានសង្ឃឹមនេះមិនមែនខ្ញុំចេះតែផលចេះតែអួតទេណាហើយខ្ញុំក៏មិនអាចប្រាប់ឈ្មោះបុគ្គលនេះបុគ្គលនេះឲ្យបងប្អូនដឹងដែរដូចខ្ញុំប្រាប់អញ្ចឹងទាំងយុវជនទាំងយុវតីទាំងអ្នកដែលជាថ្នាក់ដឹកនាំមួយចំនួនអ្នកស្នេហាជាតិមានច្រើនណាស់ខ្ញុំជម្រាបឲ្យច្បាស់ណាមិនមែនមានតែពួកអាសំដែងនឹងតិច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 អួតខ្លួនតាមយុវតីឯងជាអ្នកស្នេហាជាតិអាត្រឹមមកសំដែងយក background តិចតិចនោះទេអត់ទេដូចខ្ញុំប្រាំចឹងដូចខ្ញុំអត់មានតួនាទីតំណែងឯធំទេតែសម្រាប់អ្នកដែលស្នេហាជាតិដែលខ្ញុំស្គាល់ដែលខ្ញុំដឹងនៅក្នុងប្រទេសកម្ពុជាណាកំភៃទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសខ្ញុំអាចប្រមូលបានច្រើនដែរគួរសមដែរអានេះសម្រាប់តែខ្ញុំទេដោយសារហេតុអីខ្ញុំប្រមូលគាត់បាននេះមិនមែនខ្ញុំមានលុយទៅចាស់នៅក្បាលគាត់ទេតែពួកគាត់ទាំងអស់នោះធ្លាប់ចូលរួមសកម្មភាពជាមួយខ្ញុំអត់មានពេលសម្រាប់ទេពេលនៅក្នុងប្រទេសកម្ពុជាអានេះហើយដែលអ្វីដែលខ្ញុំដឹងអញ្ចឹងអត់ប្រហែលនៅក្នុងការដែលមានសង្ឃឹមទេលទ្ធផលនៃការបដូររបបហ៊ុនសែនមួយនេះនោះត
តាអ្នកមួយចំនួននៅតែភ័យដេកភ័យហើយមកគិតថាខ្លួនឯងភ័យហើយមកនិយាយ20គេទៀតថាអូតើមិនចេះតើចុះអត់អ្នកខ្លះនិយាយថាតើពេលលោកប្រធានសមាជិកចូលស្រុកហ្នឹងតើអ្នកខ្លះថាតើម៉ែឪគេហ្នឹងម៉ែឪតែប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកហ្នឹងគេឲ្យកូនគេទៅអមដំណើរលោកប្រធានសមាជិកឯងគេឲ្យកូនគេទៅងាប់ជាមួយលោកប្រធានសមាជិកអានេះនិយាយភាសានេះគឺសត្វទីគ្នាមិនមែនជាមនុស្សទេណាអញ្ចឹងបានន័យថាវាម៉ែឪខ្លួនឯងហ្នឹងបានន័យថាម៉ែឪខ្លួនឯងនេះជាជនក្បត់ជាតិហើយព្រោះតែគ្រប់គ្រងសំរងស៊ីគឺស្មើនឹងទៅជួយជាតិហេតុអីហ៎ព្រោះសំរងស៊ីធ្វើដើម្បីជាតិបើអត់មានសំរងស៊ីនៅក្នុងការផ្លាស់ប្ដូរហ៊ុនសែននៅពេលនេះទេក៏គ្មានក្តីសង្ឃឹមដែរសូមជម្រាបឲ្យច្បាស់អញ្ចឹងអ្នកដែលយល់ភ្លើយល់ភ្លាវនោះណាឈប់បានគួរឈប់ទៅណាអូខេបងមកអូសុំទោសបងប្អូនជាស្រាបានអានខមមិនឥឡូវរត់ឡើងលឺអស់ sorry ខំប៉ាវពីនួយបាទដូច្នេះមែនពិតជាសប្បាយចិត្តណាស់បងប្អូនខ្មែរនៅក្នុងកំពង់ចាំទទួលលោកប្រធានសង្ឃមកស៊ីជីនិចខ្ញុំអត់បាននិយាយកុហកបងប្អូននេះណាដូចខ្ញុំប្រាប់អញ្ចឹងអានេះអ្វីដែលខ្ញុំដឹងណាខ្ញុំដឹងតែខ្ញុំមិនអាចនិយាយប្រាប់បងប្អូន100ទៅទាំង100ទេថាអូបុគ្គលនេះគាត់ឈ្មោះអីគាត់កំពុងតែធ្វើរឿងបញ្ហាផែនទីណាអត់ទេព្រោះយើងដឹងស្រាប់ហើយរាល់ថ្ងៃនេះគេចង់ស៊ីតែអាអ្នកដែលធ្វើការងារដើម្បីជាតិនឹងហើយអញ្ចឹងខ្ញុំអាកន្លែងណាដែលយើងគិតថាអ្វីដែលមានប្រយោជន៍ធំដែលយើងអាចការពារសុខភាពគាត់បានគឺយើងត្រូវតែចេះការពារគាត់ផងមិនមែនប្រើគាត់ឲ្យទៅងាប់ទេយើងត្រូវទុកគាត់ព្រោះអត់កម្រមានអ្នកស្មោះត្រង់អញ្ចឹងណាអញ្ចឹងអ្នកស្មោះត្រង់ឲ្យធ្វើដើម្បីជាតិហើយដាក់បងជីវិតគ្រួសារជីវិតខ្លួនឯងប៉ុណ្ណេះទៀតអត់អាចបោះបង់គាត់ទេអញ្ចឹងអានេះគ្រាន់តែខ្ញុំបង្អើបត្រុសឲ្យបងប្អូនដឹងណាណាណាខ្ញុំគាំទ្របងស្រីអរគុណច្រើនអូនសម្រាប់ពីសេចក្តីកំឡោះពីជាសម្រាប់ពីអរគុណសុខុមគុណសេចក្តីលពូអរគុណអ្នកទាំងអស់គ្នាក្តីស្រឡាញ់អរគុណបងពីនុយអូខេអាយ៉ាកំពើសេចក្តីអូនសុវត្ថិលេសេចក្តីសម្រាប់ពីអរវិសាគុនខ្មែរអូខេ7អរគុណច្រើនជឿខាងសេអាយ៉ាកំពើសេចក្តីបងស្រីអ្នកបងណាអូខេបងអរគុណច្រើនអូនហើយបัฒនាមកយ៉ាហ្នឹងមកគោលការងារមែនទេវិសាគុនខ្មែរនិយាយបានល្អណាស់អូនអូនវិសានោះប្រហែលជាបងខ្ញុំមិនតែមិនអីទេណាអរគុណច្រើនពីនុយអរគុណអូខេអរគុណអ្នកទាំងអស់គ្នាណាផនអូខេហើយស្រុនអរគុណទៅសវណ្ណភូមិខ្មែរ6 ខ្មែរជួយខ្មែរអរគុណច្រើនបងចំណែកសួស្តីបងស្រីខាងខ្ញុំអត់មានសេវាទេខ្ញុំគ្រប់គ្រងនៅ Facebook ផ្សេង Facebook ផ្សេងហ៊ុនសែនឈឺខ្លាំងមែនបងខ្ញុំអត់ចេះផឹកទេលោកហ៊ុនសែនកើតអីខ្ញុំនឹងរៀនផឹកហើយបងស្រីស្អីគេអូខេបងជឿសួស្តីបងស្រីចាស់សួស្តីបងជឿមកតែអរគុណដែលអ្នកបងអង្គរព្រំដែនខ្មែរយួនខុសកិច្ចព្រមព្រៀងក្រុងប៉ារីសទាំងស្រុងអូខេបងហើយក៏អរគុណអ្នកដែលចូលរួមជាមួយខ្ញុំដែរណាអូខេចានិតអរគុណសម្រាប់ការសុស្ដីស្រីស្អាតស្រីស្អាតដូចគ្នាដែរបងពីនុយអរគុណពលករឆ្លងដែនអរគុណអសិទ្ធាខេមរាកសិករសុស្ដីសុខសប្បាយទីចាយសុខតែអរគុណច្រើនជីវិតឈូលើគឺតោះសូជួយស្ដីមកចាស់ស្ដីក៏សំខាន់ចាំមើលប្រជុំបាក់ CPP នៅថ្ងៃទី22សីហានេះលទ្ធផលដែលគេប្រជុំហ្នឹងណាបងបងអញតែដឹងទៅក្នុងការដែលគេចេញសេចក្តីប្រកាសមកគឺមិនដែលអវិជ្ជមានទេគឺរបបគេនៅតែវិជ្ជមានអញ្ចឹងបាត់ឆ្ងល់ទេប៉ុន្តែយើងត្រូវដឹងតែប៉ុណ្ណេះទៅបានហើយយើងដឹងថាអ្វីដែលយើងដឹងតាមប្រព័ន្ធនៃដំណាក់កាលណាប្រព័ន្ធយើងមើលទៅនៅតាមដំណាក់កាលនឹងកលនិស្សនៃរបបនេះថាវាជួបនឹងប្រឈមអីខ្លះយើងសរុបមើលឲ្យគ្រប់ជ្រុងទៅអញ្ចឹងយើងដឹងពីលទ្ធផលហើយសម្រាប់ការប្រជុំនេះគឺប្រជុំអីនោះវាអត់មានណាគេទៅប្រជុំប្រាប់តោហ៊ុនសែនកំពុងតែចិត្តងាប់ឯងគេអត់មកប្រាប់បងប្អូនប្រកាសតោឥឡូវដោយសារព័ត៌មានប្រជុំថ្ងៃ22នេះណាសូមប្រកាសឲ្យច្បាស់ថានយោរដ្ឋមន្ត្រីចិត្តងាប់ហើយអត់ទេណាលោកមានតែប្រជុំលើកពីអូសម្ដេចកំពុងតែមានប្រសិទ្ធភាពល្អកំពុងតែទៅទស្សនកិច្ចនេះទស្សនកិច្ចនោះហើយយកអារូបវីដេអូរាប់ឆ្នាំណាណីគេធ្លាប់ទៅអញ្ចឹងទៅយកមកចាក់ផ្សាយអញ្ចឹងទៅអានេះល្បិចដដែលទេណាអរសិលាអូនស្រីនិយាយត្រូវណាអរគុណបងអត់ខែសិពូលអរគុណសម្រាប់ការក្បាច់គុណក៏ចេះស្អាតក៏ស្អាតអរគុណតាបានសរសើរ
តាមពិតស្អាតនឹងបានកាមេរ៉ាយើងទេបងបើសិនជានិយាយពីធម្មតាវិញអ្នកដែលឃើញខ្ញុំពេលវីដេអូខលវិញជាប់ជាប់នៅផ្ទះនេះជាប់ណាប្រាប់អត់ជឿចាប្រយ័ត្នទៅពេលទៅដល់ស្រុកខ្មែរជួបគ្នានៅខ្មែរអូអញឃើញអញនៅក្នុងកាមេរ៉ាឲ្យខ្ជិញញ៉ាញ់ដល់ពេលអញមកនៅស្រុកខ្មែរអូយ៉ាប់ជួយជួយទៀតណាខ្ញុំចុះប្រាប់ឲ្យអត់ជឿណាតើឃើញមុខចាំអត់ជឿមែនទេអូខេអូខេខ្មែរជាការពិតបាតុភូតនៅប្រទេសខ្មែរឆ្នាំនេះជាពិសេសជុំវិញអង្គរវត្តអង្គរច្រើនមកគេហ្នឹងតែឆ្នាំនេះជាពិសេសជុំវិញអង្គរវត្តនេះឲ្យមានឲ្យហេតុមុនថាពីព្រោះហ៊ុនសែនវាអស់បងសាហើយក្នុងថ្ងៃទី20ខែសីហាឆ្នាំ2019វាបានស្លាប់ហើយវាស្លាប់នៅប្រទេសសាធារណរដ្ឋសង្ហបុរីអូយសាធុកអានេះគេបើសិនគេមើលមកគេថារួមគំនិតគ្នាបន់ឲ្យនាយករដ្ឋមន្ត្រីគេស្លាប់ចាំមើលបាបបាបជាមួយនឹងមនុស្សដែលឆានបែបនេះបាបលិបកបោបាត់ទេបងប្អូនកំភៃណាបើសិនជាមួយមនុស្សល្អអាហ្នឹងបានបារម្ភពីរឿងបាបមែនទែនតែបើមួយមនុស្សសត្វដែលឆានបំផ្លាញជាតិក្បត់ជាតិបែបនេះណាបាបលិបកបោបាត់ទេមែនទេចូលវិញរដ្ឋាភិបាលចាំផ្ទះពីធ្វើអីក៏ធ្វើទៅចាំដល់ឱកាសវិញយើងនឹងដេញសំពងឲ្យផ្អើលពិភពលោកណាមិនបងឯងចង់សាហាវជាងគេទៅទៀតណាមិនចង់ឃើញហ៊ុនសែនធ្វើអាក្រក់អញ្ចឹងដល់ពេលយើងកាន់អំណាចវិញយើងធ្វើអាខូខើជាងវាទៀតណាដេញពួកវាសម្លាប់ពួកវាអាណានៃមែនទេអត់ទេណាបងយើងត្រូវការការផ្លាស់ប្ដូរដោយសារតែរបបគេគុកខើអញ្ចឹងប៉ុន្តែយើងពេលដែលយើងផ្លាស់ប្ដូរបានយើងនឹងធ្វើឲ្យប្រទេសកម្ពុជាណាមានលក្ខណៈមួយហៅថាសុខសន្តិភាពពិតប្រាកដមិនមែនសន្តិភាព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 ដូចរាល់ថ្ងៃហ្នឹងឯងណាពាក្យសុខសន្តិភាពសុខទាំងកាយសុខទាំងចិត្តអ្នកដែលគាត់បានដើរខុសផ្លូវក្នុងករណីដែលគាត់យល់ថាការដែលគាត់ប្រាអំពើហិង្សាដែលគាត់ប្រាអំណាចឥទ្ធិពលដែលចម្លងវប្បធម៌ពីរបបហ៊ុនសែនមកហ្នឹងណាយើងគួរតែណែនាំគាត់ណាយើងមានច្បាប់យើងត្រឹមត្រូវគាត់ដឹងហើយហើយមិនមែនធ្វើដោយហ៊ុនសែនអាណាចេះវាយអាណាចេះតតអាណាចេះសម្លាប់អានោះឡើងសាក់ហើអានោះឡើងសាក់អត់ទេអ្នកណាដែលប្រព្រឹត្តបទល្មើសអ្នកណាប្រព្រឹត្តខុសគឺទទួលទោសតាមច្បាប់មានចែងនៅក្នុងច្បាប់របស់យើងពិតប្រាកដយើងអត់អាចបដិយឲ្យធ្វើចឹងទេអញ្ចឹងប្រទេសនឹងមានការដែលលក្ខណៈហៅថាសុខសន្តិភាពពិតប្រាកដហេតុអីឯងតបតែពេលដែលយើងកែប្រែដំមងវាមិនបានរលូនទេយើងដឹងហើយការដឹកនាំប្រទេសក្នុងការកែប្រែឲ្យវាទៅជាល្អមួយมันមិនលឿនទេมันមិនជាការងាយស្រួលទេប៉ុន្តែយើងត្រូវតែធ្វើណាហេតុអីឯងខ្ញុំឧទាហរណ៍ឲ្យបងប្អូនច្បាស់ចុះយើងដឹងហើយប្រទេសហ្វីលីពីនកាលពីសម័យឆ្នាំ8ជាង86ណាការផ្ដណ្ណានមកកោដឹកនាំมันខុសពីហ៊ុនសែនទេខូខើពុកឲ្យលួយដេតឆានដូចគ្នាសម្រាប់មនុស្សជាតិដូចគ្នាណាប៉ុន្តែប្រជាពលរដ្ឋគេក៏មានការរើបំរាស់រហូតដល់គេធ្វើបដិវត្តពណ៌ភ្លើងទៀនបានសម្រេចធ្វើឲ្យមេដឹកនាំនេះត្រូវដួលរលំមែនទេហើយមិនមែនតែប្រទេសនោះមួយទេហើយទី2ទៀតក្រោយមកទៀតនៅមានមេដឹកនាំផ្សេងមួយចំនួនទៀតនៅតែមានអំពើពុករលួយរហូតដល់ពេលដែលតារាងនៃភាពពុករលួយនៃប្រទេសតំបន់អាស៊ីចេញមកណាពីមុនខ្មែរយើងចាំងអន់ណាក៏នៅលើហ្វីលីពីនទីដែរណាពីមុនណាហ្វីលីពីនក្រោមតារាងទេតែឥឡូវនេះយើងដណ្ដើមបានពានហើយឥឡូវនេះប្រទេសកម្ពុជាយើងទៅកន្លែងណាក៏ដណ្ដើមបានពាននៅក្រោមគេដែរពីមុនអត់ទេយើងយ៉ាងណាក៏នៅ3-4បន្ទាប់គេ3-4ដែរឥឡូវនេះអត់ទេឥឡូវខ្មែរដណ្ដើមបានពានជោគជ័យធ្លាក់ក្រោមនៅក្រោមគេបានសម្រេចនៅក្រោមគេបានសម្រេចណាអផតឡេចណាអផតឡេបងប្អូនអផតឡេនោះល្អជាងគេហើយមែនទេជាសំណាងអូខេបងអាយឆាតគុណរីអេមភីផែនទីខ្មែរនៅសារមន្ទីរគីមេនៃទីក្រុងប៉ារីសអរគុណច្រើនអបនឿនបាយបាយសិនហើយបងអូនសាយបងសុសុអរគុណមកសុំបាយដូចគ្នាអរសាសុស្តេអូនសម្លាញ់រ៉ាស៊ីងកលចាន់ផាបងនឿនបងចាន់ធីបើអូខេបងអ្នកទាំងអស់គ្នាចានីតទីនីសៃចុះស្ដីអ្នកនាងគឹមមែនទីនីសៃជឿក្តីចន្ទធីបើចុះស្ដីអូនចុះស្ដីម៉ងសម្បត្តិចិនគាត់
to hear from you មួយតើអរគុណច្រើនអ្នកមីងជាងទីកាត់ដេសួស្តីមកស្រីសុខសប្បាយអត់បងមកសពអូនអរគុណច្រើនជុំសួយហេងហេងនិយាយបានពីរូមែនដូចឡប់មីឡប់អរគុណច្រើនដែលបានសរសើរបានសរសើរមីឡប់ទៀតអញ្ចឹងខ្ញុំគិតថារបបហ៊ុនសែនត្រូវណាព្រោះរបបហ៊ុនសែនអ្នកណាយរឿងខុសខើគេឲ្យរង្វាន់ឲ្យតំណែងអញ្ចឹងបានក្រុមកូនចៅហ៊ុនសែនហើយតែដល់ពេលដៀលខ្ញុំមីឡប់តែមកឲ្យតម្លៃសរសើរមីឡប់អរគុណខ្ញុំសូមអរគុណ exactly ដែរអរគុណព្រឹកលែនអបផាភួងសំបរិនដើរចូលមកក្រពើគឺជាតង្វើភាពតង្វើវិរភាពក្រមទីទៀនលោកសំរងស៊ីនឹងស្ងាត់មាត់ប្រសិនបើលោកកឹមសុខាត្រូវបានដោះលែងចឹងហ៎អរគុណច្រើនលោកសំរងស៊ីស្ងាត់មាត់ណាអរគុណច្រើនណាអាលីលោសូអូខេឡាប់យូជីយូជីអរគុណតាមអនឡាញរំខាយបើផាភូសុស្ដីចម្លាញ់នឹងណាឯងអរគុណច្រើនព្រោះមកបាត់មករយាឯងឡងគុយឡងគង់អូខេអូយបងប្អូនណាខ្ញុំនិយាយមែនតើណាខ្ញុំមិនសូវជាអង់គ្លេសទេអញ្ចឹងខ្ញុំអាចធ្វើបងប្អូនខោអីសូមអធិស្ឋានហោះណាថ្ងៃមិញគាត់តែទាញសភើចូលមកអង្គុយស្អីអង់គ្លេស3 4ពាក្យមានណាប៉ឲ្យតែទាញសភើមកដឹងតែភ្លឹង2ម៉ោងអីលួងឲ្យទាញសភើមកដល់លួងដូចចាប់មែនណារៀនចូលនេះឲ្យរៀនទាញសភើមកដល់លួងដូចចាប់មែនតើមកស្មោអូនស្ដីបងថាកំពុងគីអរគុណពីនុយរកតែពិសេសនោះអាហឹងអាហ៊ីងសុខសាននិងតាំងសារិតាឥឡូវនេះគឺលក្ខណៈមួយហៅថាលៀតត្រដាងខ្លួនឯងទៅហើយណាលៀតត្រដាងខ្លួនឯងទៅហើយអញ្ចឹងភាពស្អុយក៏ខ្វក់ហ្នឹងគឺកើតចេញពីទង្វើរបស់ខ្លួនពួកគាត់ទាំងអស់ហ្នឹងឯងខ្ញុំសោកស្ដាយដែរដែលខំប្រឹងរៀនបានចេះដឹងមានចំណេះវិជ្ជាពេញខួរក្បាលដែរខំប្រឹងរៀនអស់មកកណោពីកណោបែរជាធ្វើឲ្យតម្លៃកិត្តិយសឪពុកម្ដាយខ្លួនឯងទៅជាស្អុយដោយសារតែទង្វើរបស់ខ្លួនភាពលោភលន់ភាពអត់កេរខ្មាស់របស់ខ្លួននឹងឯងអញ្ចឹងជូនពើគាត់ឲ្យបានសម្រេចទៅព្រោះគាត់ចង់បានផ្លូវនឹងទៅហើយជូនពើគាត់ឲ្យបានសម្បត្តិហើយប្រាប់ដែរសង្គ្រោះជាតិណាអត់ពួកអបមានក្បាលនេះមិនមែនអត់ទៅមុខទេមើលទៅណាព្រោះតាំងពីយើងគេរំលីសង្គ្រោះជាតិមកពួកអបមានក្បាលអស់ហ្នឹងវាមិនដែលមកចូលរួមជួយដើម្បីសង្គ្រោះជាតិទេគឺវាមកខំអ្នកដែលធ្វើដើម្បីសង្គ្រោះជាតិនឹងដើម្បីជាតិតែប៉ុណ្ណោះឯងអញ្ចឹងពួកអស់នេះទុកនៅក៏មិនចំណេញដកចេញក៏មិនខាតដែរបងប្អូនថាអញ្ចឹងខ្ញុំត្រូវដកចេញខ្ញុំគ្មានសិទ្ធិទេប៉ុន្តែសកម្មជនទូទាំងប្រទេសណានៅជាន់ផ្ទាល់ដៃអាចមានឱកាសបោះឆ្នោតទម្លាក់ឬក៏ធ្វើប្រជាមតិទម្លាក់បុគ្គលណាដែលបានបំផ្លាញសង្គ្រោះជាតិដែលយើងដឹងថាបុគ្គលទាំងនោះមិនមែនជាអ្នកស្នេហាជាតិពិតប្រាកដទេមិនមែនជាអ្នកសង្គ្រោះជាតិទេនេះយើងអាចមានឱកាសនេះឯងអញ្ចឹងខ្ញុំក៏មានសិទ្ធិក្នុងការដែលចូលរួមធ្វើប្រជាមតិនេះដែរណាសូមជម្រាបឲ្យច្បាស់កាហ្វេព្រឹកខ្ញុំសុស្ដីមីងសូមសើចបានវែងបន្តិចបានទេខ្ញុំស្ដាប់ទៅចឹងទៅអូខេអឺហងវងសុស្ដីសុខសប្បាយទេថ្ងៃនេះដាក់ពួកវាទៅពួកអាឆ្កែយូនឆ្កែចិនអរគុណច្រើនពីកូនខ្មែរសុស្ដីបងសុស្ដីអូនខ្មែរសាន់ពីបាទមានអាចារ្យខេសំដីចាយអូខេលេងចន្ទថាសុស្ដីចន្ទទីចាយស្អាតណាអរគុណគឺសង្ហើយពីបាទមាននៅណាដែរស្អាតនៅហ្វីលីពីនពលរដ្ឋចៅស្រុកសារភាពឲ្យទៅកុំឲ្យគេឌីលតាន់ព្រោះគេតែងតែឌីលថាយើងនឹងជាពលរដ្ឋចៅស្រុកឥឡូវប្រាប់គេឲ្យទៅតែខ្ញុំមិនមែនរត់ចៅស្រុកទេខ្ញុំជាយន្តហោះអត់រត់ទេណាមិនដូចអាអ្នកខ្លះឌីលលោកធានសំរាសីរត់ចៅស្រុកតែអាខ្លះហ្នឹងពេលលើសកូជិនរត់ទៅមុនគេទៅទៀតហើយពេលរត់ទៅដល់អាមេរិកហ្នឹងណាមិនឲ្យពួកអាប្រែតអស់នឹងជួយទៅឲ្យអ្នកដែលនៅអ្នកលក្ខណៈមួយហើយអ្នកកូនតាសំរងស៊ីជួយទៀតណាតម្រាំបានទៅលើអាមេរិកហ្នឹងដូចអាមួយទំចេញសភានៅក្នុងខេមរីដេលីដែលបងប្អូនដែរហ្នឹងខ្ញុំចង់ហៅឈ្មោះទេណាអាសັດហ៊ីងអាសັດហ៊ីងក្រៅប្រទេសជាសັດកពើទេមិនសមឈ្មោះសັດហ៊ីងទេសមជាសັດកពើព្រោះពេលរត់មកនៅក្រៅប្រទេសពេលរត់ដែលគេត្រូវហ៊ុនសែនរោចាប់ណាគឺបានអ្នកសកម្មជនកោតាសំរងស៊ីជួយរត់ឯកសារឲ្យទេបណ្ដាលនោះបានគេជួយតើប៉ុន្តែអានេះកពើសតដល់ពេលបាននៅពេញលេងឥឡូវទៅនៅផ្ទះសកម្មជនរបស់គណៈបកសង្គ្រោះគណៈបកប្រជាជនអញ្ចឹងហើយបានចេញមករៀងឈួតអញ្ចឹងអញ្ចឹងវាអត់ចម្លែកទេសម្រាប់ខ្ញុំហ្នឹងណា
តែម្ដងគុណផាសសុស្ដីអូនហូតសុខលីសុស្ដីអូនត្រីសុខសប្បាយទេសុខមកអរគុណច្រើនកាហ្វេលោកភ្នំសុស្ដីអូនអូខេតែចន្ទថាក្រុមពួកអត្រឹមត្រូវកំពុងតាមខំលោកសំដងស៊ីយ៉ាងសកម្មជាងហ៊ុនសែនទៅទៀតនៅពេលពួកវាដឹងថាលោកសំដងស៊ីចូលស្រុកថាអាចចូលបើសិនជាវាជាឆ្កែរបស់ហ៊ុនសែនឥឡូវលែងចន្ទថាអីគួរពិចារណាមើលណាដូចខ្ញុំប្រាប់អញ្ចឹងគេទិញឆ្កែទៅដើម្បីឲ្យព្រោះមានប្រយោជន៍គេដឹងថាឆ្កែហ្នឹងព្រោះទៅវាមានប្រយោជន៍ហើយទី1ព្រោះឆ្កែហ្នឹងពាក់ផ្លាក់លៀបពាក់ស្រោមប្រជាធិបតេយ្យណាពាក់ស្រោមប្រជាធិបតេយ្យហេតុអីហ៎ព្រោះពាក់ស្រោមសង្គ្រោះជាតិមែនទេអញ្ចឹងគេទិញក្បាលពួកអាឆ្កែអស់ហ្នឹងទៅដើម្បីឲ្យអន្តរជាតិមើលមកថាសំរងស៊ីធ្វើការងារហ្នឹងអ្នកនៅក្នុងគណៈបកសង្គ្រោះជាតិអ្នកប្រជាធិបតេយ្យហ្នឹងមិនគ្រប់គ្រងគាត់ទេប៉ុន្តែបើនិយាយពីអានេះត្រឹមតែអាការគិតរបស់របបហ៊ុនសែនហើយនឹងអាឆ្កែដែលលក់ក្បាលឲ្យហ៊ុនសែនតែប៉ុណ្្នឹងឯងប៉ុន្តែបើនិយាយពីអន្តរជាតិដែលគេធ្វើការងារដើម្បីប្រជាធិបតេយ្យពិតប្រាកដដើម្បីប្រទេសពិតប្រាកដគេអនុវត្តច្បាប់ពិតប្រាកដណាគឺគេដឹងថាសំរងស៊ីគឺជាមនុស្សដែលធ្វើដើម្បីអីជាមនុស្សលក្ខណៈបែបណាអញ្ចឹងត្រឹមតែអាតួសំដែងនឹងកាច់កោចអីហ្នឹងវាអត់ចូលនៅក្នុងភ្នែកអន្តរជាតិទេណាហើយប្រជាពលរដ្ឋខ្មែរក៏ដូចគ្នាដែរវាអត់ចូលភ្នែកក្នុងប្រជាពលរដ្ឋខ្មែរទេព្រោះប្រជាពលរដ្ឋខ្មែរគាត់ស្គាល់ច្បាស់ណាអ្នកណាក៏ដោយឲ្យតែចេញក្បាលមកខំសំរងស៊ីអូអានេះក្បាលអានេះឆ្កែសត្វហ្មងណាមែនទេហើយដំណាក់កាលនេះទៀតអត់មានអីត្រូវថាគេឲ្យវាលក្ខខ្លួននំនួនសភាពនៅសភាពរៀបសារអត់ទេសភាពរៀបសារលែងបានហើយព្រោះវាហ៊ុនសែនចិត្តងប់អញ្ចឹងហ៊ុនសែនចិត្តងប់ហ៊ុនសែនបញ្ចេញអាកូនអុកទាំងអស់នឹងឲ្យវាចេញមកហើយអញ្ចឹងសម្រាប់ខ្ញុំអ្នកចូលរួមនយោបាយឥឡូវនេះខ្ញុំដឹងណាខ្ញុំគិតថាសម្រាប់ខ្ញុំខ្ញុំអត់ឈឺចាក់ទេហេតុអីហ៎ព្រោះពីមុនវាខំប្រឹងលាក់ខ្លួនតែឥឡូវវាលែងលាក់ខ្លួនហើយវាបង្ហាញឲ្យបងប្អូនឃើញច្បាស់កន្លែងទៅហើយអញ្ចឹងយើងសប្បាយចិត្តព្រោះពីមុនវាលាក់ខ្លួនពេលដែលយើងនិយាយទៅគេអត់ជឿយើងគេថាយើងហ្នឹងមួប្រកាច់ប្រខូចគេថាយើងដែរគេថាយើងបបាយបបាក់ចាក់ចោចអត់អាចឹងទៅឥឡូវនេះមិនបាញ់និយាយទេចេញមកអាលក្ខណៈមួយហៅថាដើរស្រាតខ្លួនឯងតែម្ដងណាតំណាតែដើរស្រាតអាតំបៅតាវានៅតាណាគេមិនដឹងមែនបងប្អូនជួយមើលមើលមែនទេអញ្ចឹងខ្ញុំអរតាខ្ញុំសប្បាយចិត្តអញ្ចឹងខ្ញុំចង់ប្រាប់អញ្ចឹងព្រោះប្រជាពលរដ្ឋស្គាល់ណាឥឡូវនេះអាណាអ្នកស្នេហាជាតិអាណាអាក្បត់ជាតិអ្នកដែលជេរសំរងស៊ីសិទ្ធិពួកអាក្បត់ជាតិហើយខ្លួនឯងចង់តាំងខ្លួនថាខ្លួនឯងគឺជាអ្នកសង្គ្រោះជាតិណូខ្ញុំគឺដោយសារតែខ្ញុំគ្រប់គ្រងគំសាខ្លាំងអីទេអត់ទេហើយរឿងមួយទៀតខ្ញុំបានបញ្ជាក់ពីលោកមុនមុនហើយថារបបហ៊ុនសែននឹងដោះលែងលោកធានគំសាក្នុងរយៈពេលដ៏ខ្លីខាងមុខនេះហេតុអីព្រោះហ៊ុនសែនអាចទុកលោកធានគំសាបន្តទៀតទេប៉ុន្តែគេមានផ្លូវពីរនឹងខ្ញុំប្រាំចឹងហេតុអីបានពួកឆ្កែទាំងអស់នឹងវាខំប្រឹងព្រោះបារម្ភពេលដែលលោកធានសំអាស៊ីដាក់ថ្ងៃការបរិឆេទនៅថ្ងៃទី9វិច្ឆិកា2019ដើម្បីចូលមាតុភូមិនិវត្តន៍នេះឯងព្រោះផែនការរបស់គេត្រូវការឲ្យលោកប្រធានសមាជិកនៅក្រៅអាយុពេលដែលគេដោះលែងលោកប្រធានគឹមសុខាគឺលោកប្រធានគឹមសុខាអាចធ្វើការជាមួយនឹងរដ្ឋាភិបាលតែងតែរបស់ហ៊ុនសែនឲ្យអន្តរជាតិគេមើលមកថាគេកំពុងតែស្ដារលទ្ធិប្រជាធិបតេយ្យអញ្ចឹងគេត្រូវការ EBA បាន EBA ឡើងមកវិញណាប៉ុន្តែដូចខ្ញុំសូមបញ្ជាក់បន្តិចណាឆាលខោនោះនេះត្រូវបានគេមើលឃើញតួសម្ដែងអស់ទៅហើយហេតុអីហ៎អាណាសម្ដែងធ្វើតួយាអាណាសម្ដែងធ្វើតួឯកអាណាសម្ដែងធ្វើតួអីអាកំពុងតែងខ្លួនលៀមម្សៅនឹងគេមើលឃើញអស់ហើយអញ្ចឹងចេញជ្រងណាក៏លបោតដែរចេញជ្រងណាក៏គេស្គាល់ដែរគេដឹងអស់ទៅហើយអញ្ចឹងឲ្យវាប្រកាច់ទៅហើយទី2ទៀតនោះវាមិនអាចនៅស្ងៀមបានទេកាលណានៅស្ងៀមឆ្កែតែហ៊ាននៅស្ងៀមគេអត់ដាក់បាយឲ្យស៊ីទេហើយមិនស្រួលនឹងគេឲ្យអាណាអ្នកដូចតោះគេធុញគេជួយអានេះយកមកហ៎អញយកឯងមកឲ្យឯងព្រោះចាំផ្ទះឲ្យឯងព្រោះឯងមានប្រយោជន៍ឲ្យឯងមកស៊ីដេកតមួកណាបានតែពេលស៊ីឲ្យដេកខ្ជិលតមួកអត់ព្រោះអត់អីចឹងណាមើលអាណាអ្នកចូលចិត្តស៊ីឆ្កែឯងយកឆ្កែស៊ីមួយហ่าណាអានឹងខ្ជិលអត់ប្រយោជន៍មែនទេអញ្ចឹងព្រោះអូព្រោះឯងដាច់ងាត់ចោលទោះព្រោះទៅទៅជេរគេអីក៏ដោយព្រោះអានឹងជារឿងធម្មតាតើនេះអ្វីដែលស្រីមាត់អត់គម្របមើលឃើញហើយនិយាយចាញ់តាមមិនអឺពីសង្ខែអសស្ដីអ្នកគ្រូអរគុណបងពីសេះទៅខ្ញុំស្អប់បំផុតបុគ្គលអាត្មានិយមរស់នៅមិនគិត
អំពីប្រទេសជាតិអូខ្ញុំមិនស្រឡាញ់ឯងបងដូចតែគ្នាហ្នឹងសម្រាប់ការអូខេអឺបយគីមធ្វើនយោបាយបនឲ្យគេងាប់ថោកទៀតគឺគ្មានសមត្ថភាពអរគុណច្រើនណាអត់ភ័យម្ល៉េះណាបើគេគ្រាន់តែបនឲ្យងាប់សោះហ្នឹងយើងក៏ងាប់ព្រឺមែនទេហើយយើងអ្នកមិនថោកទៀតហ្នឹងយើងក៏ងាប់ណាប្រាប់ហ៊ុនសែនណាក៏ងាប់វើក៏ងាប់លឿនណាណាបនីគីមភ័យនោះភ័យសង្ស័យគ្រួសារខ្លួនឯងអត់ងាប់ទេសង្ស័យម៉ែម៉ែឪខ្លួនគាត់ហ្នឹងអត់ងាប់ទេមើលទៅជួនពោឲ្យអមតៈណាជួនពោឲ្យអមតៈឆោណាបើត្រឹមត្រូវធ្វើកុំងាប់មើលអីឲ្យគេដឹងថាខ្លួនឯងហ្នឹងគឺជាអ្នកត្រឹមត្រូវណាណាត្រឹមត្រូវកុំងាប់ទៅសុខលីហេអឺបងអីគេអឺអីគេបងណាទូស្ដីស្អាតស្អាតដាក់ពួកវាទៅពួកអាចកាយយួនអាចកាយចិនចេះគ្នាតាអាចកាយអាចកាយតែតាឯងអត់មានដែលធ្វើអីគេផងអាណាអក្រក់អញអាណាដេរឆានអញអាណាខោខៅអញសັດឆ្កែណាវាថាអញ្ចឹងយើងខ្ញុំដាច់នឹងអីសោះដល់បានចូលការ៉ាអូខេវាតែអោបស្រីវាណាដើរលេងវាអញខលរហូតនឹងឆ្កែឆ្កែវិញអញ្ចឹងអូខេទៅណាណាណាតែគេមិនទៅមកកន់អើកុំឲ្យខ្លាំងលក្ខណៈមាសចេះយូដោនឹងខារ៉ាខារ៉ាដោអីគេហៅខារ៉ាដោខ្ញុំអត់ចេះទេយូដោក៏អត់ចេះដែរខារ៉ាដោអីហ្នឹងក៏អត់ចេះដែរខ្ញុំចេះតែតៃខ្វាន់ដោតៃខ្វាន់ដោហើយនឹងប្រដៅសេរីតែប៉ុណ្្នឹងឯងណាតែប៉ុណ្្នឹងទេអត់មានចេះយូដោអត់ចេះអីទេអតីតមកចាំប្រាប់ថានឹងអតីតទេអូខេសេហេងអសិនមានសាជាមិត្តភូមិអរគុណអសំសុបអសុបែសំសុបែសុបមែនសុបមែនណាសំសុបមែនរបបនេះជាដំបៅមហារាជនៅអាស៊ីអាគ្នេយ៍អូខេលីឆា Hello I love you beautiful ក្មួយលក្ខណាអរគុណច្រើនលោកពូអ្នកមីងមកនេះអរគុណសុខាយសុស្ដីបងស្រីស្រីមាត់អត់គម្របពួកមន្ត្រី CPP វាធ្វើអីស្រាច់តែក្បាលវាវាធ្វើអីខុសមិនដែលទទួលយកទេចាំមកត្រឹមត្រូវហ្នឹងហើយឥឡូវនេះយើងដឹងតែទាំងអស់គ្នាហ្នឹងមិនបាច់ចាំខ្ញុំរៀបរាប់ឲ្យច្រើនហ្នឹងមិនបាច់ចាំគេខំប្រឹងអួតតើខ្ញុំមិនបានធ្វើតាមវិជាយួនទេខ្ញុំបានធ្វើតាមវិជាចិនបងប្អូនជឿដែរណាបើរាល់ថ្ងៃជ្រៅក្រំក្បាលគេលូនក្រាបឲ្យគេគេយន់ក្បាលញីជើងហ្នឹងណាមានអីទៀតសួស្ដីអរគុណជួយអរគុណសានជាតិហើយសកាសាសុស្ដីមកស្រាប់មកសុស្ដីលោកពូគីម Hi my friend how everything ចាអរគុណអត់មានគុំគីមអឺតែបុននេះគីមអ្នកស្រីពាក្យថាបនផ្កាគេយកលុយក៏សាងអីចោអ៊ំអ៊ំដាំងស៊ីអឺធ្វើបនផ្កាយកលុយសាងអីដែរសង្ស័យសាងមឈូឲ្យម្ដាយបុននេះគីមឯងនេះដឹងមែនទេហើយក៏សាងមែនឲ្យហ៊ុនសែននេះដឹងសួរមើលសួរសញ្ញាតចាស់ចាស់របស់បុននេះគីមឯងមើលធ្លាប់បនផ្កាហ្នឹងយកទៅធ្វើអីខ្លះមកជួយប្រាប់ផងណាគេមិនសូវដឹងដែរហ្នឹងណាក៏សុខលីតម្រូវគាត់ទៅពេលខ្លះពួកអត់អត់កំណើតវាចេះនិយាយល្អតែតាបងអាគេនិយាយល្អបានតាព្រោះពួកហ្នឹងគេត្រូវការនិយាយល្អដើម្បីបាននឹងការដែលលក្ខណៈហៅថាលងចិត្តគេថាអាពីល្អហ្នឹងឯងដើម្បីបោកប្រាស់បានណាបើគេនិយាយពីអាក្រក់មិនគេបោកប្រាស់បានអូនងល់ដែរណាតម្រូវថាអានេះទេបាទសុស្ដីមកព្រៃយកសុស្ដីសុំសុខសុខសบายទេបងតែចាស់សោកគឹមស្រីបួនសុស្ដីកូនខ្មែរសុស្ដីបងអូខេសុខស្គីននិយាយត្រូវបងអូនអរគុណសុខាត់សាយសុខសบายបងព្រៃចាស់សោកបងនេះសុជិងបងអានមីងបងយ៉ាថាគឺសុស្ដីបងខ្ញុំព្យាយាមអានខមមិនបងអូនសុំទោសផងពេលដែលបងប្អូនសាមុននៅខ្ញុំអត់បានអានណាអធិស្ឋានដែរណាកុំអោយថាខ្ញុំនឹងអីរកាអាចខំចូលសួរវាវាអត់ឆ្លើយអានសោះសុំទោសមែនណា You over how could come មានបងប្អូនស្រីលក្ខណៈអរគុណបងសុរអឺបងនិយាយត្រូវឲ្យស្អាតអរគុណចាស្អាតចឹង 100% ឲ្យអរគុណតាអ្នកមីងក៏លាន់នៅណាបងស្រីអូននៅហ្វីលីពីនអូនទីអរគុណចាំបងសួស្តីលាន់សាឡាម៉ាត់
អូទៅហ្វីលីពីនទៀតអកលានអកលសាឡាម៉ាត់ពុកទេអូនឆាទៅសួរអូនស៊ីខ្លួនឯងទៅចង់ដឹងណាបបងប្រាប់អូនក៏អូនស្ដាប់មិនយល់ពីអត្ថន័យបបងណែអូនមានទទួលយកពាក្យតែបងស្ដាប់និយាយទៅឲ្យអូនទៅអូនស្ដាប់ទេហើយបងនឹងឈួតណាបងនឹងឈួតអីដែលត្រូវទៅឆ្លើយដោះទៅឆ្លើយប្រាប់អូនណាអូនលោកប្រធានសមាស៊ីយកលុយទៅក្បត់ជាតិមែនទេយកលុយទៅលក់ជាតិអញ្ចឹងអីឆ្លើយអញ្ចឹងបានអូនសុបាយចិត្តមែនទេឈួតចឹងសុំទោសណាបងជប់ឆ្លើយហើយត្រឡប់មកទីដែលខ្ញុំស្រីចាស់ស្ដីសួស្តីចាប់អូននេះចាប់ចាស់ស្ួស្តីបងសមាជិកហៃ is a CPP អូខេអហ៊ីង is CPP អូហ៊ីងណាមីងអូខេនឹងឯហ៊ីង CPP ខ្ញុំចង់ថាថ្ងៃប្រជុំសម្ដេចយាងទៅរួចទេបាយរួចមកទៅណាពួកគេចាក់ឆ្នាំឲ្យដើរទៅរួចឲ្យមកទៅអាធនុននិយាយត្រូវណាបងត្រៃអរគុណអូនបងយកខាគិត hello គមត្រូស្ដាប់អ្នកក្មួយអរគុណអ្នកពូទេទេខ្ញុំនេះអរគុណកូនស្រីលក្ខកូនខ្មែរមុខដូចកូរ៉េអើយខ្មែរទេអរគុណច្រើនដែលបានកូរ៉េ4ជ្រុងមាននេះជាសេវាល្អណាកូនស្រីត្រឹមហើយអូខេកំហឿនសុនហើយលក្ខណៈចាស់សុស្ដីយសជិនសុស្ដីក្មួយស្រីក្មួយមានស្ដាប់ថាហ៊ុនសែនដាក់ពាក្យបណ្ដឹងទៅប្រទេសបារាំងហើយក្មួយមានមើលទូទាស់ទេដោយអត់មានទេណាមីងណាមួយដល់បានឃើញផងខ្ញុំគិតថាអត់មានទេមកទៅទូទាស់ប៉ុណ្ណាណាមីងជួយប្រាំបន្តិចមើលថាហ៊ុនសែនដាក់ពាក្យទៅបារាំងហ៊ុនសែនលោតនឹងតឡាការក្រៅប្រទេសរួចទេបើតឡាការនៅក្នុងប្រទេសអាហ្នឹងហ៊ុនសែនអូអត់គិរិយប៉ុន្តែបើថាចេញពីប្រទេសកម្ពុជានោះគឺបានន័យថាសូនបន្ទុកតាមប្រាប់ថាសូនបន្ទុកមិនអាចចេញរួចទេអូប៉ុន្តែបើទៅចិនអាចបើទៅយួនអាចណាប៉ុន្តែបើថាទៅប្រទេសផ្សេងជាប្រទេសសេរីប្រទេសបារាំងប្រទេសអាមេរិកអូស្ត្រាលីអីអូសូនបន្ទុកសូនបន្ទុកតែហ៊ានដាក់ដូចដើរស្រាប់ខ្លួនឯងចឹងខ្ញុំបន់ឲ្យតែដាក់ថាបន់ឲ្យតែដាក់នេះណាអូសែនតាអញចាំតែភ្លើដាក់តាអញដាក់ទៅមានអញជាប់ទុកខ្លួនឯងអញ្ចឹងចាំភ្លើដាក់តាមែនទេអញ្ចឹងគឺមកមិនមែនរត់ចោលស្រុកទេគឺរត់ចូលប្រទេសវិញបានត្រឹមត្រូវគឺជាភាសាខ្មែរអូខេគុំគឺងត់ទៅលោកពូទីឡានបកកង្កមមនោវិជ្ជាអនចរិតម្ល៉េះបងមិនចេះគោរពចាស់ទុំសោះពេលជួបជុំគ្នានៅវត្តមួយនៅអាមេរិកបងឃើញណែបងមកចង់ប្រាប់ថាជាលក្ខណៈមកថាចរកោងនេះក្មេងចរកោងខ្ញុំហៅមីចោះណាសំទុះផងតែខ្ញុំប្រើពាក្យអសរោះណាសំទុះផងទេបើសិនជាគាត់អត់ឆ្លើយដាក់អ្នកដែលស្នេហាជាតិកម្ពុជារបស់ខ្ញុំទេខ្ញុំមិនហៅមីទេប៉ុន្តែគាត់គឺជាមនុស្សដែលអន់ជាងសម្រាមទៅទៀតអញ្ចឹងខ្ញុំហៅថាមីនឹងវាស័ក្តិសមនឹងស្ទីមាត់របស់ខ្ញុំហើយព្រោះមាត់ខ្ញុំអត់គម្របនឹងណាពីក្មេងចរកោងឬក៏ពីក្មេងធូរថ្លៃណាមានឪពុកគឺជាមេដឹកនាំដែលប្រជាពលរដ្ឋស្រឡាញ់ទូទាំងនគរដែរប៉ុន្តែបែរជាទាញតម្លៃឪពុកឲ្យធ្លាក់ដោយសារខ្លួនឯងជាកូនដែលខំប្រឹងឪពុកបញ្ជូនឪពុកឲ្យតែរៀននៅដល់ស្រុកគេទៅហើយគ្រាន់តែពាក្យថាសិលធម៌និងគុណធម៌រៀនមិនចេះដែរជឿហ៎អញ្ចឹងសួរថាសក្តីថ្លៃថ្លោនៅតាណាអញ្ចឹងដូចអញ្ចឹងឪពុកនឹងខំប្រឹងឲ្យតែរៀននៅបកាច់អីចឹងឆ្លល់ដែរណាមនុស្សថារៀនកម្ពូលថ្នាក់ផុតលេខដល់ថ្នាក់កណ្ដាលក៏ដោយបើរៀនអត់ចេះពាក្យថាគុណធម៌និងសិលធម៌ទេដូចក្មេងអាចបានចូលសាលាអញ្ចឹងតែក្មេងអាចបានចូលសាលាខ្លះគាត់មានចរិតល្អណាមិនថោកដូចជាអាអ្នកខ្លះរៀនបានខ្ពស់ហ៎រៀនដល់ណាននៃអង់គ្លេសអីចាក់ស្រូវអូនិយាយហើយបែកបពុះមាត់ដាក់ណោះចង់ចាក់អង់គ្លេសចាក់បារាំងអីនិយាយចុះណាប៉ុន្តែរៀនបានខ្ពស់ពេករៀនអត់ចេះពាក្យថាគុណធម៌និងសិលធម៌ស្ដាយស្ដាយណាស់និយាយមែនស្ដាយមែនតានេះជាងឡានតាកង់ទៅតែខ្ញុំស្ដាយមនុស្សមិនគួរណាគេបក់អាចមួយដុំឲ្យស៊ីព្រោះស្អុយមាត់គេចូលចិត្តអញ្ចឹងគេចង់បានអញ្ចឹងមិនខំទៅអីអាកែបរោះចិត្តធម៌ខ្ញុំយកពី
អស់សុបងកំខ្វល់នឹងកើបង្កប់របស់គេទេអញ្ចឹងក៏ល្អដែរព្រោះយើងមិនបាច់លៀងសម្អាតសង្គ្រោះជាតិយើងទេបងនឹងហើយដូចបងប្រាំអញ្ចឹងបងអត់បានទៅជិះចាប់អីទេណាហេតុអីឯងដូចខ្ញុំប្រាំអញ្ចឹងកាលណាពួកទាំងនោះចេញមកអញ្ចឹងទៅខ្ញុំសប្បាយចិត្តព្រោះគឺស្មើនឹងលាតត្រដាងខ្លួនឯងច្បាស់ណាស់ថាខ្លួនឯងហ្នឹងកំពុងតែលក់ក្បាលឲ្យហ៊ុនសែនមិនបាច់ខ្ញុំទៅប្រាប់ទេកាលណាខ្ញុំលើកនិយាយគេចោទប្រកាន់ថាខ្ញុំហ្នឹងគឺជាមនុស្សដែរមនុស្សដែរអីហ្នឹងឯងគេថាខ្ញុំហ្នឹងគឺជំនួសដែរបែកបាក់លៀបពណ៌មែនទេអញ្ចឹងពេលនេះមិនបាច់ចាំប្រើពាក្យឲ្យគេថាខ្ញុំលៀបពណ៌ទេណាពណ៌គេលៀបចេញទៅខ្លួនឯងហើយគេពងឲ្យលៀបពណ៌អីខ្លួនឯងពណ៌គេកំពុងដាក់ពណ៌អីនោះគេបានឲ្យបងប្អូនប្រសាខ្មែរមើលឃើញអស់ទៅហើយបែកចាំបាក់ខ្ញុំថាទេខ្ញុំថាទៅនេះបកកាយលៀបពណ៌ណាបកកាយលៀបពណ៌ណាឥឡូវមានណាបាច់លៀបផងចេញពណ៌ខ្លួនឯងពណ៌អីក៏មានដែរណាតើហើយសិនដែរណាមីរកកាយបងបានស្ដាប់វិទ្យុអសីសេរីលោកសំនឹងស៊ីបានប្រកាសចូលទៅស្រុកខ្មែរ2លានអ្នកចូលទៅចាប់ហ៊ុនសែនឲ្យក្រពើស៊ីអូខេ2លានអ្នកហ្នឹងសម្រាប់តែអ្នកនៅក្រៅប្រទេសមួយចំនួនផងហ្នឹងលើកហ្នឹងមានលើកជាងហ្នឹងផងអានេះគ្រាន់តែចំនួន2លានអ្នកគ្រាន់តែថា2លានអ្នកទេប៉ុន្តែបើទូរលេខពិតប្រកបវិញលើកហ្នឹងផងណាអានេះត្រួសត្រាសទេ2លានអ្នកហ្នឹងនោះរូបពលករនៅកូរ៉េនៅប្រទេសថៃណាចូលជាង2លាន3លានអ្នកបាត់ទៅហើយមិនមែនលេងសើចទេមិនមែនតិចតួចទេណាហើយចូលនៅពលករគ្រួសារខ្មែរនៅកូរ៉េទៀតនៅជប៉ុនទៀតនៅហើយនៅម៉ាឡេស៊ីទៀតនៅបងប្អូនអត់ទាន់ដឹងថាបងប្អូនគ្រួសារខ្មែរនៅម៉ាឡេស៊ីមានទេណាពលករខ្មែរនៅប្រទេសម៉ាឡេស៊ីក៏ច្រើនដែរណាច្រើនតិចអត់ដឹងចង់បងប្អូនមានចាំនៅព័ត៌មានកាលពីអតីតកាលដែលខ្មែរយើងបានមកធ្វើការនៅប្រទេសម៉ាឡេស៊ីរហូតដល់គេយកទៅឃុំទុកនៅលើផ្ទះហើយឲ្យគាត់ចេញនេះទាំងស្រីទាំងប្រុសមួយចំនួនកាលពីមុនណាតែពេលដែលសម័យដែលមានដឹកនាំគេរៀងគុំនេះផ្ដាច់ការដូចហ៊ុនសែនអញ្ចឹងណាតែឥឡូវគេបដូរបានណាមានចាំហ៎ពលករខ្មែរមកនៅប្រទេសម៉ាឡេស៊ីដូចសម័យដែលពលករខ្មែរទៅនៅប្រទេសថៃអញ្ចឹងច្រើនណាហើយនឹងយើងលើកតពលករទេហើយនៅមានខ្ញុំម្នាក់ទៀតនោះ2លាននឹងមិនទាន់បោកខ្ញុំផងដល់ពេលបោកខ្ញុំម្នាក់ទៀត2លានម្នាក់អាហើយនៅបងប្អូនគ្រួសារខ្មែរនៅអាមេរិកអូស្ត្រាលីញូហ្សេឡង់ប្រាំងកាណាដានេះនេះនៅប្រទេសផ្សេងផ្សេងឡើងច្រើនទៀតណាណាគិតមើលទៅអញ្ចឹងមិនមែនតែ2លានទេអានេះគ្រាន់តែត្រូវទោះ2លានបាត់ហើយអញ្ចឹងគិតមើលទៅណាមិនទៅថ្ងៃនេះនិយាយត្រូវត្រូវអ្នកគ្រូអង្គគ្រាន់បងមិនចឹងសស្ដេចមួយស្រីនេះនិយាយពិតជាតាមប្រអកគុណពូសើសូសារឿនមាននិយាយស្អាតអុយខ្ញុំធម្មតាធម្មតាបានហើយកុំឲ្យមកខ្ញុំដល់ប្រាននិយាយពេកខ្ញុំសើហ៊ានទទួលទេឡើងខ្ពស់ពេកខ្លាចត្រាក់មកវិញបាក់កជើងអូខេមាននិយាយសសស្ដេចអូខេណាមីណាស្អាតម្លេះចេះបើមីអរគុណបងសកាអូខេបងពលីអ្នកមនុស្សធ្វើអីត្រូវខ្លាចងាប់ម្លេះជិងផៃទៅឡើយជិងផៃសុស្ដីចាសុស្ដីមនុស្សគីមអ្នកស្រីអូខេអាចារ្យលក្ខមកមានបីសាច់ចូលមកសូមបងប្អូនជួយជូនពរវាម្នាក់មួយម៉ាត់មកទេលពូកុំឲ្យដាក់ណាស់ថាកុំឲ្យបំពុលជឿខ្ញុំទៅកាលណាយើងតបានន័យថាគេសប្បាយចិត្តអញ្ចឹងយើងបាច់តឯងជិះខ្ញុំណាតែខ្មែរឡាប់សួស្តីខ្ញុំទៅចាសួស្តីមិនជឿថានៅភ្នំពេញទេអីគេអត់ជឿទៅទីណៃទៅគេកុំកុំណែសត្វឆ្កែច្រើនពេកសត្វឆ្កែនៅសហរដ្ឋនៅសហភាពអឺរ៉ុបមានតម្លៃជាងមនុស្សទៅនៅប្រទេសខ្មែរជាច្រើនទៀតហើយ sorry បងឆ្កែណាសុំទោសបងឆ្កែនៅអឺរ៉ុបដែរខ្ញុំមិនបានថាឲ្យសត្វឆ្កែទេអរគុណបងអរពីខ្ញុំមិនខ្ញុំថាលេងណាសុំទោសផងខ្ញុំដឹងតែបងអូខេអើសុខលីអើសុខលីអេងស្អាតតែពីម្ចាស់អរគុណដល់ប្រិយពីងសុស្ដីបងត្រូវចាសុស្ដីបងសុខពីដាសុស្ដីណាមីងនេះស្រីអាចារ្យលក្ខអបុននិខិមអង្គការក្នុងដល់ហើយខ្ញុំសូមអរគុណសក្តិរតសនិរតសុស្ដីបងត្រូវចាសុស្ដីទឹកភ្លៀងយើងរួមគ្នាចាទីហ៊ានចិត្តស្មោះសុស្ដីចារឹកជំទាវអត់ក្រិតហេ
ពរោះចិត្តធម៌ស្ាទុកពេលបើកឡានធ្វើការស្ដាប់សោយម្នាក់ឯងអរគុណច្រើនមកបរោះចិត្តធម៌បើសក្តិណាមីងឆ្ងល់ដែរក្មួយឆ្ងល់អីណាមីងទីមែនហើយតែតែបើពីវាសម័យនឹងប្រុសនៅអាមេរិកអើយគ្រាន់តែយើងទាំងអស់គ្នាយើងដឹងតែប៉ុណ្្នឹងទៅណារឿងឯកជនរបស់គាត់នោះចង់ប្រុសអាមេរិកចង់ប្រុសអឺរ៉ុបចង់ប្រុសខ្មែរអីជារឿងរបស់គាត់ទៅប៉ុន្តែយើងគ្រាន់តែចង់បានផែនចេះក្នុងនាមជាមនុស្សណាបានអីឲ្យមានចេះនៅសីលធម៌និងគុណធម៌តែបន្តិចទៅអាហ្នឹងហើយជាកិត្តិយសប៉ុន្តែបើសិនជាគាត់ខំប្រឹងរៀនអស់មកកណោពីកណោឲ្យមានកូនជាថ្នាក់ដឹកនាំទៀតតែចរិតអន់ជាងក្មេងដែលគ្នាជាអ្នកស្រែគឺកំបីទៀតហ្នឹងណាអញ្ចឹងវាគួរឲ្យស្ដាយណាស្ដាយណាហើយមិនតែប៉ុណ្ណោះទេចរិតអញ្ចឹងឲ្យចង់ធ្វើជាអ្នកដឹកនាំទៀតកាលពីមុនយើងឃើញហីគ្រាន់តែពេលលោកធានគុំសខាជាប់នៅតាប៉ាំងខ្លងនៅលោកធានគុំសខាឈឺកម្រិតធ្ងន់ណាមានអ្នកខ្លះលើកឡើងថាពេលដែលបើសិនជាលោកធានគុំសខាមានបញ្ហាអីប្រនាងតូចគេហ្នឹងគេនឹងឡើងឆ្លងតំណែងលោកធានគុំសខាគេធ្វើដូចជារបបហ៊ុនសែនអញ្ចឹងគំនិតគេណាស្មានថាមនុស្សដែលនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងសត្វតែជាមនុស្សដូចតែគណៈបកប្រជាជនហ្នឹងហើយបានគេលើកឡើងអញ្ចឹងណាហើយចរិតបែបហ្នឹងឯងចង់ស្នងតំណែងប្រធានគណៈបកណាទៅរួចទេអីចេះតែមានមិនចេះតែហូរដឹកហ្មងយល់ច្រឡំណាយល់ច្រឡំអូខេពីមែនហើយអរសុខអមចាននីសន្តនាសុស្ដីមិនមែននៅស្រុកគេទេនៅប្រទេសគេសូមនិយាយភាសាខ្មែរឲ្យត្រូវផងពីសាអ៊ីយ៉ាងអឺអានណាអូខេអូខេអើខ្ញុំមិនមែនបងសុំទោសផងណាតែនីសន្តនាហេឡូចាសុស្ដីពុំមានក្មួយសុខសប្បាយអត់សុខលោកពូអរគុណខ្លាំងមីធូលីលីឆាមីធូអរគុណច្រើនពុកអ្នកមីងអនលៀបសុស្ដីសិនក្មួយមិនមែនលៀបពណ៌ទេសប្បថ្ងៃពណ៌វិចេញដោយខ្លួនវាហើយអរគុណច្រើនលោកពូអរគុណបងប្អូនទាំងអស់គ្នាដែរណានៅក្នុងហ្នឹងគឺយើងដឹងហើយថាអ្វីទៅដែលហៅថាការពិតមែនទេបើសិនជាយើងខំប្រឹងរត់កិច្ចការពិតណាស្លាប់ទៅក៏នៅតែរត់មិនរួចដែរពីការពិតនោះអញ្ចឹងបើយើងកុំចង់ឲ្យការពិតហ្នឹងវារត់តាមយើងណាបើយើងកុំចង់ឲ្យយើងកិច្ចពីការពិតហ្នឹងយើងធ្វើរឿងល្អល្អទៅត្រឹមត្រូវទៅណាអញ្ចឹងយើងអត់ភ័យខ្លាចរត់កិច្ចការពិតទេកាលណាដែលយើងសាងអ្វីដែលវាមិនល្អយើងតែងតែភ័យយើងចង់តែរត់កិច្ចការពិតទេខំប្រឹងលះបង់ណាកិច្ចការពិតណាតែតាមពិតណាការពិតអត់មានអីគួរខ្លាចទេមែនទេបើយើងសាងល្អយើងស្មោះត្រង់យើងត្រឹមត្រូវអត់មានអីត្រូវខ្លាចទេមែនទេដូចខ្ញុំអញ្ចឹងខ្ញុំប្រាប់ហើយថាខ្ញុំស្រីមាត់អត់កម្រោកហើយខ្ញុំមិនមែនជាស្រីគ្រប់លក្ខទេណាខ្ញុំអត់បានលក្ខទេហើយចង់ថាអូមីនេះមិនមីនេះចង់អញ្ជើញថាមកខ្ញុំអត់ដែរថាអីទេព្រោះខ្ញុំប្រាប់វិញថាខ្ញុំមិនមែនស្រីចូលមកលុបឯណាតែខ្វាន់ដូវគឺខ្ញុំចេះបដាលសេរីគឺខ្ញុំចេះចូលបានខ្ញុំចេះចូលក្លឹបគឺខ្ញុំចេះតែអ្នកខ្លះចេះចូលក្លឹបដែរមិនយូរទេអត់ដែរចូលក្លឹបបដាលចូលក្លឹបតែខ្វាន់ដូវដូចខ្ញុំផងមែនទេអញ្ចឹងបានខ្ញុំប្រាប់អញ្ចឹងការពិតលក្ខធ្វើអីណាលក្ខរងងាប់អីសួរមើលប៉ុន្តែបើសិនជាធ្វើអំពើដែលมันល្អហើយខំប្រឹងកិច្ចពីការពិតតាំងខ្លួនដល់ខ្លួនឯងគឺជាណាជាមនុស្សល្អស្មោះត្រង់ឲ្យខ្លួនឯងលក់ក្បាលឲ្យហ៊ុនសែនណៃអាកូតក៏នៅក្បាលនៅហ៊ុនសែននៅមាត់នៅសង្គ្រោះជាតិហ្នឹងឯងគ្រាន់តែមាត់ថាងមាត់នៅសង្គ្រោះជាតិនៅសង្គ្រោះជាតិតាមពិតទាំងក្បាលទាំងកូតទៅនៅជាមួយហ៊ុនសែនអស់ហើយហ្នឹងឲ្យខំប្រឹងលាក់គេហើយអាការពិតនៅកដាវាឲ្យខំប្រឹងធ្វើអីសួរមើលគេចរួចដែរចេះខ្មាស់ពិភពលោកគេគោក៏តាមខ្មាស់ដែរតែមិនបាច់ទេសំខាន់ធ្វើជាមនុស្សចេះខ្មាស់ខ្លួនឯងជាមុនសិនមិនបាច់ខ្មាស់អ្នកដទៃទេតែត្រូវរៀនខ្មាស់ខ្លួនឯងសិនបើចេះខ្មាស់ខ្លួនឯងអាហ្នឹងទៅហៅថាជាមនុស្សបើអត់ចេះខ្មាស់ខ្លួនឯងគឺមិនមែនជាមនុស្សទេហើយឯងមិនខ្ញុំថាខ្មាស់ខ្លួនឯងមិនមែនខ្មាស់ខ្លួនឯងនៅសេចក្តីល្អទេគឺខ្មាស់ខ្លួនឯងនៅក្នុងការដែលធ្វើអាក្រក់ហើយខំប្រឹងតាំងខំប្រឹងនិយាយថាខ្លួនឯងជាមនុស្សដែលធ្វើត្រូវធ្វើត្រូវធ្វើត្រូវអាហ្នឹងបានខ្ញុំប្រាប់ថាខ្មាស់ខ្លួនឯងខ្លះទៅហើយគឺសំខាន់អបោកទាំងពួកខ្ញុំនៅកាណាដាគឺ7លានអ្នកអាយ៉ាត្រូវបងអញ្ចឹងមាន7លានអ្នក7លានម្នាក់ទាំងខ្ញុំហេ7លានអ្នកទាំងខ្ញុំ7លាន7លាន1អ្នកមែនទេអឺមិនដឹងថាស្អាតម្ល៉េះបើមាសចាអរគុណមកទឹកយ៉ារ៉ាត់ទៅស្ដី
ខ្ញុំរកមកគ្រូសាស្ត្រខ្ញុំក៏មានអ្នកធ្វើការនៅម៉ាឡៃដែរបងអូខេម៉ាឡេមិនម៉ាឡៃទេនឹងអាមីហងសួស្តីឯងទីខ្លួនខៃកូនលោកកឹមសុខាມັນបានមួយចំណិតបាទជើងមួយកញ្ញាសិនច័ន្ទបើរយសិតបងជីកូនវាសាមញ្ញម្នាក់ទៅប្រៀបធៀបអីជាមួយអរយសិតនោះបងណាបើសម្រាប់ខ្ញុំខ្ញុំគោរពនៅវីរភាពរបស់អរយសិតគាត់ជាក្មេងគាត់ប្អូនខ្ញុំទេតែខ្ញុំតស៊ូមកដល់គាត់ទេខ្ញុំចូលនយោបាយក្រៅគាត់ទេណាខ្ញុំចង់បញ្ជាក់ខ្ញុំក្រៅគាត់ទេអញ្ចឹងហើយខ្ញុំទៅសាសខ្ញុំអរគុណគាត់ណាស់គាត់ជាក្មេងម្នាក់ដែលយល់ដឹងពីបញ្ហាគ្រប់យ៉ាងហើយគាត់ធ្វើដើម្បីសង្គមជាតិតស៊ូគ្រប់ឧបសគ្គហើយទៅប្រៀបធៀបអីជាមួយទាំងការចូលរួមទាំងគុណធម៌ទាំងសីលធម៌អរសិទ្ធមានទាំងអស់ហ្នឹងហើយសួរនាងនោះមានទេនាងនោះមានត្រឹមតែតំណែងជាកូនមេគណៈបកតែប៉ុណ្ណោះឯងមានចេះត្រង់ភាសាដែលអាចនិយាយការងារជាមួយបរទេសបានប៉ុន្តែសួរថាការចុះបេសកកម្មការងារទូទៅធម្មតាដោយអរសិទ្ធដោយសកម្មជនផ្សេងៗមានទេខ្ញុំប្រាប់ថាខ្ញុំប្រៀបធៀបឲ្យចុះសម្រាប់សកម្មជនកោតាសិទ្ធិមនុស្សណាបើនិយាយពីសកម្មភាពការងារវិញបាន3 4នាក់ទេក្រៅពីនឹងវិញខ្ញុំចង់ប្រាប់ថាអញ្ចេះបើមេស្រឡាញ់មេណាមេជាប់នឹងស្នាក់ការ5 7 6អាកូនចៅស្រឡាញ់មេណានាំគ្នាទៅដេកអោបស្រីនៅតែឡោះចូលការ៉ាអូខេស្រឡាញ់មេណានឹងពួកក្រុមកូតាសិទ្ធិមនុស្សនិយាយអស់ទៅមកទៅកុំឲ្យពិបាកហើយសុំទោសបងប្អូននៅកូតាសិទ្ធិមនុស្សមួយចំនួនដែលល្អល្អណាអញ្ចឹងមិនមែនដោយអាអ្នកខ្លះទេមានឈ្មោះល្បីដល់សប្ដាហ៍នេះទេតន្តើមស្រីជាមួយនឹងកាយពីនៅការ៉ាអូខេទេអាច្រៀងមកបាត់$100ដុល្លារទេជួរថាហេតុអីទេនេះខ្ញុំប្រាំអញ្ចឹងការពុតវាមិនអាចបិទបាំងបានទេសំដីវិញម៉ែឲ្យដូចព្រះហើយថ្ងៃមុនអង្គុយតាំងសមាធិថតតាំងសមាធិអីរហូតដល់ប្រពន្ធជេរក្នុងកមិនទៀតណោះខ្មាស់គេទេខ្មាស់គេអត់អត់ចេះខ្មាស់ទេបានអីខ្មាស់មកក្រាស់ចឹងស្រាប់ហើយមែនទេហើយខ្ញុំទៅប្រៀបធៀបជាមួយអរោសិតបងអើយណាសម្រាប់អរោសិតខ្ញុំថាឡើយអរោសិតណាប្រៀបធៀបជាមួយអរោសិតប្រៀបធៀបតែជាមួយអគុណធាននឹងប្រៀបធៀបមិនបានផងអគុណធានបាត់ដំបងខ្ញុំចង់បញ្ជាក់តែប៉ុណ្ណេះហើយនៅមានយុវតីយុវតីដែលប្រកែកប្រកែកធ្វើការងារដើម្បីសង្គមជាតិដែលល្អល្អមានគុណធម៌សីលធម៌ច្រើនណាអញ្ចឹងត្រឹមតែមនុស្សដែលអួតខ្លួនត្រឹមតែតំណែងពាក់តែតំណែងជាកូនប្រធានគណៈបកតែអត់មានគុណធម៌សីលធម៌សម្រាប់កៅភ្នែកខ្ញុំវិញណាត្រឹមតែជាមនុស្សធំសម្រាមតែប៉ុណ្ណោះឯងត្បិតតែខ្ញុំជាសកម្មជនជាប់តាល់ដៃក៏ពិតមែនខ្ញុំអត់ឲ្យតម្លៃទេតែបើសិនជាអ្នកឯងតាំងតៃចិញ្ចឹមសកម្មជនចង់តដីក៏ពិតមែនតែអ្នកឯងមានគុណធម៌មានសីលធម៌អ្នកឯងមានភាពស្មោះត្រង់កំភៃអ្នកឯងគឺជាវិរៈភាពនៃតែខ្ញុំគោរពណាអានេះខ្ញុំមិនមែនថាអូគោរពតតែប្រធានបកតតែកូនមេដឹកនាំកូនតំណាងរាសណាអត់ទេតម្លៃមិនមែនផិតនៅលើអាវក្រោះខាងក្រៅនោះទេអានេះខ្ញុំតែជាស្បែកតាណាដោយហ៊ុនសែនរាល់ថ្ងៃហ៊ុនសែនរាល់ថ្ងៃបើសិនជាហ៊ុនសែនងប់ណាកូនហ៊ុនសែនទាំងអស់កូនហ៊ុនសែនចៅហ៊ុនសែនហ្នឹងនៅក្នុងកៅភ្នែកមន្ត្រីទាំងអស់នៅក្នុងប្រទេសកម្ពុជាហ្នឹងត្រឹមតែជាសម្រាប់តែប៉ុណ្ណោះឯងអត់មានជាមនុស្សដែលគួរឲ្យគោរពទេណាព្រោះថ្ងៃនេះគឺគោរពអត់ស្បែកខាងក្រៅតើគោរពអីតំណែងអំណាចឪហ្នឹងទេបើសិនជាឪហ្នឹងងាប់វិញគ្មានអាណាគោរពទេជឿអត់តែកុំអាចជឿចាំមើលតិចទៀតសិនទៅលទ្ធផលជិតដល់ហើយគឺសពនទៅដល់អត់តាមុនក្រោយគង់តែស្លាប់ដូចគ្នាតែមុននឹងស្លាប់ត្រូវឲ្យមានតម្លៃទៅល្អប្រសើរសុកលៀបអ៊ុយសួស្ដីបងសំរិទ្ធប្រឆាំងលេខខាតទៅលើអំពើបំបែកសាមគ្គីលោកកឹមសុខាសូមផ្ដាច់ពីលោកសំរិទ្ធស៊ីគេដោះលែងយូរហើយសុខាកុំបើសិនមកគេធ្វើឲ្យនយោបាយវិលទៅដោយការបោះឆ្នោតឃុំសង្កាត់2017តើលោកប្រធានស្ដីទីអញ្ជើញមកឬទេអត់ចូលហើយខ្ញុំសួរខ្ញុំឆ្ងល់ដែរណាខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ទោះបីជាហ៊ុនសែនកំពុងតែធ្វើនយោបាយឲ្យគេមើលទៅថាគឺជានយោបាយដែលត្រឹមត្រូវក៏ដោយក៏លោកប្រធានស្ដីទីត្រូវតែចូលកម្ម